นะเวทปุสงอัลลปันนะเอกวจนะเวทปุงเปหูวจนะเวทปุโนเวทปุเอกรณะไตลังบอมใบยังปัญญาปัญญาโดยฉันในปัตถมาเอกวจนะปัญญาเปหูวจนะปัญญาย่อปัญญาเอกวจนะปัญญาย่อปัญญาอัตยาเอกวจนะปัญญายังเปหูวจนะปัญญาให้ปัญญาเพียงจะต่อไตเอกวจนะปัญญายังเปหูวจนะปัญญานังปัญจไมเอกวจนะเปหูวจนะปัญญาให้ปัญญาเพียงชัดไทยเอกวจนะปัญญายังเปหูวจนะปัญญานังสัตตะไมเอกวจนะปัญญายาปัญญายังเปหูวจนะปัญญาทรงอัลลปานังเปหูวจนะปัญญายอปัญญาอิการังอัตไตลังบอมใบยังขันเตเสกใดอดทนโดยฉะนั้นปัตถมาเอกวจนะขันเตงเปหูวจนะขันเตยอขันเตตุตยาเอกวจนะขันเตงอัตยาเอกวจนะขันเตยาเปหูวจนะขันเตให้ขันเตเพียงจะต่อไตเอกวจนะขันเตยาเปหูวจนะขันเตนางปัญจไมยเอกวจนะขันเตยาขันติเพียงชาติเอกวจนะขันติยาเปหูวจนะขันตินางสัตตะไมเอกวจนะขันติสุขันติยาขันติยังเปหูวจนะขันติทรงอัลลปานังเปหูวจนะขันติยาขันติอิการันอัตไตลังบอมไปยังสอนในตรอกเกียโดยฉะนั้นอัตถมาเอกวจนะสอนในเปหูวจนะสอนในยอสอนในตุตยาเอกวจนะสอนนั้นตัตยาเอกวจนะสอนในยาเปหูวจนะสอนในให้สอนในเพียงจะต่อไตเอกวจนะสอนในยาเปหูวจนะสอนในนางปัญจไมยเอกวจนะสอนในยาเปหูวจนะสอนในให้เอกวจนะสอนในยาเปหูวจนะสอนในนางสัตตะไมยเอกวจนะสอนในยาสอนในยังเปหูวจนะสอนในทรงอัลลปันนะเอกวจเปหูวจนะสอนในยอสอนในอุการันอัตไตลังบอมไปยังกาโสรนดังโดยฉะนั้นปัตถมาเอกวจนะกาทรงเปหูวจนะกาทรงยอกาโสตุติยะเอกวจนะกาทรงอัตยาเอกวจนะกาโสยาเปหูวจนะกาโสเฮกาโสเพียงจะต่อไทยเอกวจนะกาโสยาเปหูวจนะกาโสนางปัญจไมยเอกวจนะกาโสยาเอกโสเพียงชาไทยเอกวจนะกาโสยาเปหูวจนะกาโสนางสัตตะไมยเอกวจนะกาโสยากาโสยังเปหูวจนะกาโสทรงอัลลังกาทรงเปหูวจนะกาโสยอกาโสอุการันอัตไตลังบอมใบยังจัมปูจัมปูปริ้นโดยฉะนั้นปัตถมาเอกวจนะจัมปูเปหูวจนะจัมปูโยจัมปูตุตยังเอกวจนะจัมปูเปหูวจนะจัมปูโยจัมปูตัตยังเอกวจนะจัมปูเยเปหูวจนะจัมปูให้จัมปูเพียงจะต่อไตเอกวจนะจัมปูเยเปหูวจนะจัมปูนามปัญจมัยเปหูวจนะจัมปูเฮจัมปูเพียงชันไทยเอกวจนะจัมปูเปหูวจนะจัมปูนางสัตตะไมยเอกวจนะจัมปูเยจัมปูยังเปหูวจนะเอกวจนะจัมปูเปหูวจนะจัมปูโยจัมปูอาการณปองสักกะลังบอมใบยะแทนะตรอบโดยฉะนั้นปัตถมาเอกวจนะแทเนงเปหูวจนะแทเนนิแทเนตุตยะเอกวจนะแทเนงเปหูว
វចនៈធេនេនិកានិយានតតិយេកវចនៈធេនេនិពហុវចនៈធេនេហេធេនេភិញចតតិយេកវចនៈធេនេសតេនេយធេនៈធំពហុវចនៈធេនេនាំបញ្ចមយេកវចនៈធេនេស្មតេនមហតេនាមពហុវចនៈធេនេភិញចតិយេកវចនៈធេនេសាំពហុវចនៈធេនេនាំសតមយេកវចនៈធេនេស្មតេនមហតេនេវចនៈធេនេសំអលបនៈឯកវចនៈធេនេពហុវចនៈធេនេនិធានាអិការណៈកោសកៈលំបំបៃយ៉ាងអត្ថិឆ្អឹងដូចនេះបដ្ឋមាឯកវចនៈអត្ថិពហុវចនៈធេនេទុតិយៈឯកវចនៈអត្ថំពហុវចនៈអត្ថិនិអត្ថិតតិយៈឯកវចនៈអត្ថិនាពហុវចនៈអត្ថិហេអត្ថិភិញ្ចតតិឯកវចនៈអត្ថិសអត្ថិណោបញ្ចមឯកវចនៈអត្ថិស្មអត្ថិមហអត្ថិនាពហុវចនៈអត្ថិហេអត្ថិភិញ្ចតិឯកវចនៈអត្ថិសអត្ថិណោពហុវចនៈអត្ថិនាសតតមឯកវចនៈអត្ថិស្មអត្ថិមហពហុវចនៈអត្ថិសំអលបនៈឯកវចនៈអត្ថិមពហុវចនៈអត្ថិណោអត្ថិអត្ថិឧបករណ៍ឧបករណ៍កោសកៈលំបំបៃយ៉ាងអំពុទឹកដូចនេះបដ្ឋមឯកវចនៈអំពុងពហុវចនៈអំពុនិអំពុទុតិយៈឯកវចនៈអំពុងពហុវចនៈអំពុនិអំពុវចនៈអំពុហេអំពុភិញ្ចតតិឯកវចនៈអំពុសាអំពុណោពហុវចនៈអំពុណំអំពុស្មៃអំពុមហាអំពុនីពហុវចនៈអំពុហេអំពុភិញ្ចតតិឯកវចនៈអំពុសាអំពុណោពហុវចនៈអំពុណំសតមៃឯកវចនៈអំពុស្មៃអំពុមហេពហុវចនៈអំពុសំអលបនៈឯកវចនៈអំពុងពហុវចនៈអំពុនីអំពុអីទេញានកត់នឹងតាមមិនដៃទេលែងលើកសំឡេងហីដាក់បានច្រើនល្អពេកប៉ុន្តែនឹងស្អីទៅស្អីហ៎អូញានកត់ចេះតែដាក់អត់មានឡងទៀតអីទេទេនឹងប្រែថាម៉េចញានកត់ឋិតនៅហើយហើយពីណាអ្នកឋិតនៅមន្ត្រីហ្នឹងហើយហើយបើមន្ត្រីតោះស្វីសតោះតែស្មារនឹងមន្ត្រីមន្តិយាតោះធិតាយៈតាមមន្តិយាដាក់ធិតេហ្នឹងខុសគ្នាឃើញខុសនៅតែមុនឃើញខ្លាញ់តែមួយឃើញតេតេនឹងមួយកណាស់គូសដែរតែឥឡូវសុបយោគសរសេរលើក្តារធានហើយតាវិញធៀតអី Recording stopped អូសរសេរខុសសេរច្រឡំខុសអាដៃចំឡងដាក់តិចមួយនឹងតិចមួយតែតិចតែតិចមួយអើយចាំរកលោកៀនតែហ
ធិតាយមន្តយាសំកាសពីលោកគ្រូផងទេគ្រប់កិច្ចទាំងពួងដើម្បីបានឱកាសណាឡើងត្រួតប្រយោគអញ្ចឹងផ្នែកផ្សេងលោកគ្រូបានដាក់លំហាត់ឲ្យតែងប្រយោគពីរប្រយោគព្រមទាំងចងកម្មរូបអតិករណៈ1ណាអញ្ចឹងប្រយោគទាំងពីរនោះបាននៅលើក្តារតិខានរួចជាស្រេចព្រមទាំងកម្មរូបអតិករណៈសាធនៈណាហើយប្រយោគដែលលោកគ្រូឲ្យតែងនោះប្រយោគទី1គឺប្រយោគកម្មវិជ្ជកៈប្រយោគទី2គឺប្រយោគហេតុកម្មវិជ្ជកៈហេតុកតុវិជ្ជកៈដោយប្រើអិតធិធយកអិតធិធទៅចងទៅតែងជាប្រយោគ2ហ្នឹងព្រមទាំងចងជាកម្មរូបអតិករណៈ1ណាហើយក្នុងការត្រួតប្រយោគនោះដើម្បីដឹងថាជាប្រយោគអ្វីត្រូវត្រួត4គ្រាទី1ត្រួតមើលអង្គទី2ត្រួតមើលបែបបទរបស់អង្គទី3ណារកមើលរកត្រលតលយន្តិករណៈរវាងប្រធាននិងកិរិយាហើយប្រយោគកម្មវិជ្ជកៈណាប្រយោគកម្មវិជ្ជកៈមានអង្គ3ទី1អនិពអនិពហេតកតាឬអវតកតាទី2វតកម្មទី3កម្មវិជ្ជកៈនេះជាអង្គរបស់ប្រយោគកម្មវិជ្ជកៈអញ្ចឹងដើម្បីឲ្យដឹងច្បាស់ថាតើប្រយោគទី1នេះណាជាប្រយោគកម្មវិជ្ជកៈដែរឬទេឬក៏មានអង្គរបស់ប្រយោគកម្មវិជ្ជកៈដែរឬទេវិធៈសាសនេវិកោហេយវតាវៈមគេណតិធយតេនងណានងណតែងយល់បត់នឹងថាម៉េចតិធដាច់ដោយឡែកទេតិធយាតិធតេតិធតេណាតិធតតែបុកនឹងបុកនឹងអីអោមានប្រវត្តិវិញកិរិយាណាសោតែចាញ់នឹងអោផ្លេចសេធិតយកអ៊ីគុំយកបច្ច័យតែមកបុកនឹងទឹកថេទៅអូគឺមានប្រវត្តិគឺវែងឆ្ងាយអញ្ចឹងហើយទឹកថេមិនក៏ទឹកទេអញ្ចឹងអូទឹកថេអូណាវត្តកម្មណាយ៉ាហិស្កាល់សេសេថាម៉េចអ៊ីអញឃើញត្រូវហើយណាសុបាយចិត្តពេកលឿនទៅហ្មងណាអញ្ចឹងក្នុងប្រយោគនេះណាគាត់ថាភិក្ខុហេនេះជាអង្គមួយហើយណាជាអនិពិហេតកតាអីបត់ថាតិដ្ឋិនេះជាអង្គមួយជាអវុធកម្មអាសំទោសជាវុធកម្មអន្តិយតេណាជាកម្មវិជ្ជកៈណាអញ្ចឹងប្រយោគទី1នេះឃើញណាមានអង្គណា
ជាអង្គរបស់ប្រយោគកម្មវិជ្ជកៈហើយណាចំណុចគ្រាទី1ត្រួតមើលអង្គណាអញ្ចឹងដើម្បីថាដើម្បីឲ្យដឹងថាតើបទដែលថារកឃើញជាអង្គថាបទជាអនភេកតាបទវុតកម្មបទនឹងជាកម្មវិជ្ជកៈនេះណាដើអាចជាបទដើតួជាអង្គរបស់វិជ្ជកៈបានដែរឬទេឬក៏ជាបទត្រឹមត្រូវតាមបែបបទណារបស់កម្មវិជ្ជកៈដែរឬទេណាអញ្ចឹងគ្រាទី2នេះត្រួតមើលបែបបទណាទៅក្នុងប្រយោគកម្មវិជ្ជកៈតើបទអនភេកតាអនភេតកតាឬអវុតកតានេះលោកតម្រូវឲ្យជាបទដូចម្ដេចប្រកបសមនឹងវិភ័តដូចម្ដេចណាអញ្ចឹងការសិក្សាតកតងនឹងបទអនភិហេតកតាឬក៏បែបបទអនរបស់អនភិហេតកតានេះណាបទនោះត្រូវតែជាបទនាមនាមឬបរិស័កសពនាមប្រកបសមនឹងតតិយាវិភ័តក៏បានណាប្រកបសមនឹងឆត្ថិវិភ័តក៏បានណាហើយបទថាភិក្ខុហេនេះនាមមកពីភិក្ខុណានឹងហេវិភ័តអញ្ចឹងភិក្ខុនេះជានាមនាមហេនេះជាតតិយាវិភ័តផ្នែកពហុវចនៈណាអញ្ចឹងបទនាមនាមមានហើយហើយតតិយាវិភ័តក៏មានដែរណាដូច្នេះបទថាភិក្ខុហេនេះត្រឹមត្រូវតាមបែបបទហើយឬក៏ជាបទណាអាចដើរតួជាអង្គរបស់វិជ្ជកៈបានណាហើយបែបបទរបស់វុទ្ធកម្មនោះតាមបែបបទដែលបានសិក្សាតកតងនឹងបទវុទ្ធកម្មនេះណាបទនេះត្រូវតែជាបទនាមនាមឬបរិស័កសពនាមណាប្រកបសមនឹងបឋមវិភ័តជាតិដ្ឋិមកពីតិដ្ឋិហ្នឹងឯងណាតិដ្ឋិបុនឹងសេណាទឹកតិដ្ឋិនេះជាប្រភេទនាមសព្ទឬក៏នាមនាមណាហើយសេនេះជាបឋមវិភ័តណាអញ្ចឹងនាមនាមប្រកបសមនឹងបឋមវិភ័តបានទៅជាបទមួយដែលគេអាចយកធ្វើជាវុតកម្មបានណាអញ្ចឹងបទថាតិដ្ឋិនេះត្រឹមត្រូវតាមបែបបទហើយណាកិរិយាប្រាប់អំពើដែលគេត្រូវធ្វើឬថាហៅតាមពាក្យបច្ចេកទេសថាកម្មវិជ្ជកៈហ្នឹងណាត្រូវយកសកម្មធាតណាធាតនោះត្រូវតែជាសកម្មធាតប្រកបសមនឹងអិគមយៈបច្ច័យនឹងផ្នែកវិភ័តវិភ័តផ្នែកអត្តនោបត្តិណាអញ្ចឹងកិរិយាសត្ថអន្តិយតេមកពីអិតធិតនិកហិតអគមអិគមយៈបច្ច័យនិតេអត្តនោបត្តិណាអញ្ចឹងអិតនេះជាធាតណែជាតួធាតហើយជាធាតនេះមានអត្តជាអកម្មធាតក៏បានជាសកម្មធាតក៏បានតែក្នុងទីនេះណាយកអត្តជាសកម្មធាតហើយអិអគមមានហើយយៈបច្ច័យក៏មានហើយតេនេះជាវិភ័តផ្នែកអត្តនោបត្តិណាហើយនេះកហិតអគមនេះលើសមកមានមកដោយអំណាចណាតាមពួកធាតណាពួករុទ្ធធាតនឹងត្រូវមាននេះកហិតអគមចុះខាងដើមធាតណាបានរៀនវិធីផ្លាស់ធាតតកតងនឹងពួករុទ្ធធាតហើយណាអញ្ចឹងមានសកម្មធាតអិអគមយៈបច្ច័យសម្រាប់សង្កលកម្មវិយកៈហើយនឹងវិភ័តអត្តនោបត្តិដូច្នេះកិរិយាសព្ទនេះជាកិរិយាសព្ទពោលអំពើដែលគេត្រូវធ្វើហើយអញ្ចឹងកិរិយាសព្ទនេះត្រឹមត្រូវតាមបែបបទណាដែល
បានកំណត់ឬក៏ត្រឹមត្រូវតាមមេរៀនតកតងនឹងបែបបទរបស់អង្គនោះនេះជាគ្រាត្រួតមើលបែបបទណាអញ្ចឹងនៅពេលដែលត្រួតឃើញថានេះបទដែលរកឃើញជាអង្គនេះណាត្រឹមត្រូវតាមបែបបទហើយណាអញ្ចឹងបទទាំង3នេះណាដើរតួជាអង្គរបស់វិជ្ជកៈបានណាគ្រាទីមិនគេណាទួតទីម៉ាននេះបែបបទអង្គបែបបទតលយាតិករណៈគណៈអញ្ចឹងគ្រាបន្តទៀតណារតលយាតិករណៈនៅរវាងវុតកម្មហើយនឹងវុតកម្មនិងកម្មវិជ្ជកៈណាហើយតលយាតិករណៈនោះរួចរក3យ៉ាងទី1រកវចនៈទី2រកបុរិស័កទី3រកការកៈណារកវចនៈណាអន្តិដ្ឋិនេះជាឯកវចនៈអន្តិយតេក៏ជាឯកវចនៈអញ្ចឹងមានវចនៈស្មើគ្នាហើយបទទាំងពីរនេះតដ្ឋិជាបឋមបុរិស័កអន្តិយតេក៏ជាបឋមបុរិស័កណាអញ្ចឹងបុរិស័កស្មើគ្នាហើយតដ្ឋិណាជាអំពើដែលភិក្ខុត្រូវធ្វើណាត្រូវធ្វើក្នុងទីនេះយកអត់អីយកអត់ថាម៉េចតាបំបែកចាអញ្ចឹងតដ្ឋិនេះជាអំពើដែលភិក្ខុត្រូវបំបែកណាហើយអន្តិយតេនេះប្រាប់អ្នកសិក្សាទាំងឡាយឲ្យដឹងថាតដ្ឋិនឹងជាអំពើដែលភិក្ខុត្រូវបំបែកមែនណាអញ្ចឹងនៅពេលដែលរកតួនាទីរបស់បទនេះរកទី3ការកៈរបស់បទនេះព្រមមានអ្នកធ្វើព្រមទាំងមានអ្នកសាក់សីណាមានអ្នកសាក់សីប្រាប់ណាអញ្ចឹងត្រឹមត្រូវតាមរូបមន្តដែលព្រះពុទ្ធវង្សបានប្រាប់ថាកម្មវិជ្ជកៈកិរិយាសាប្រាប់កម្មគឺប្រាប់ថាជាកិរិយារបស់អំពើដែលគេត្រូវធ្វើអញ្ចឹងកិរិយាអន្តិយតេនេះប្រាប់តដ្ឋិនេះថាជាអំពើគឺភិក្ខុត្រូវទំលាយហើយណាអញ្ចឹងប្រយោគនេះបានឈ្មោះថាជាប្រយោគកម្មវិជ្ជកៈណាពិតមែនហើយហើយចំណែកបទដ៏សេះ1 2 3 4 5បទនេះណាមិនមែនជាបទឬក៏មិនមែនជាបទតែជាអង្គរបស់វិជ្ជកៈទេតែជាបទមានមកដោយអំណាចបទតកតងណាអញ្ចឹងបទថាអិធៈនេះតកតងនឹងសាសនេណាសាសនេនេះអាចតកតងនឹងកិរិយាក៏បានតកតងនឹងនាមក៏បានហើយបំណងអ្នកតែងយកតកតងពីខុសហេះគណៈអញ្ចឹងបទថាសាសនេនេះយកជាតកតងនឹងភិក្ខុហេយាវៈផងតាវៈផងណាជាបទតកតងនឹងអន្តិយតេមគ្គេណយកជាករណៈឬតើណាយកជាករណៈណាអញ្ចឹងជាបទតកតងនឹងអន្តិយតេដែរហើយទាំងពីរបទនេះអូណាជាបទតកតងនឹងអន្តិយតេដែរអន្តិយតេណាអញ្ចឹងកំណត់បទណាតកតងនឹងបទណាបានគ្រាបន្ទាប់ទៀតថាចូលដល់វិធីប្រែប្រយោគកម្មវិជ្ជកៈអញ្ចឹងប្រយោគកម្មវិជ្ជកៈនៅពេលដែលប្រែណាគឺលើកបទវុតតកម្មនេះប្រែទី1ណា
អនុពិហេកតាប្រែទី2អន្តិយតេប្រែទី3ណាណៃបត់តកតងណាបត់ដសេះក្រៅពីអង្គនេះនៅពេលដែលប្រែបត់តកតងមានរូបមន្តណាត្រូវប្រើរូបមន្តសម្រាប់ប្រែបត់តកតងរូបមន្តថាបើមានបត់តកតងបត់ណាតកតងនឹងបត់ណាគេប្រែបត់នោះបន្ទាប់ពីបត់នោះចេញមកក្នុងទីនេះមានបត់ច្រើនបត់ណាតកតងបត់មួយណាជាមួយគ្នាអញ្ចឹងនៅពេលដែលមានបត់ច្រើនបត់ណាតកតងបត់មួយជាមួយគ្នាដូច្នេះណាធ្វើឲ្យអ្នកប្រែហ្នឹងកើតសំណួរ2សំណួរទី1សួររកភាពដាច់ខាតក្នុងការប្រែណាសួរថាបើមានច្រើនបត់តកតងណានឹងបត់មួយតែមួយជាមួយគ្នាតើគេត្រូវប្រែបត់ណាមុនណាហើយចម្លើយឆ្លើយថាប្រែបត់ណាមុនក៏បានព្រោះហេតុអីព្រោះបត់ទាំងអស់នេះមានឋានៈស្មើគ្នាគឺជាបត់តកតងដូចគ្នាចឹងធ្វើឲ្យគេសួររកភាពសំគួរម្ដងវិញថាបើដូច្នោះណាយើងគួរលើកបត់ណាមកប្រែមុនអញ្ចឹងចម្លើយឆ្លើយថាបើលើកបត់ណាមកប្រែមុនបានសេចក្តីល្អជាងបានសេចក្តីច្បាស់ជាងបានសេចក្តីពិរោះជាងគួរលើកបត់នោះប្រែមុនចុះណានេះជារូបមន្តណាសម្រាប់ប្រែបត់តកតងណាអញ្ចឹងណានៅពេលដែលកំណត់បានរួចហើយក្នុងការលើកបត់ឡើងប្រែមិនលំបាកទៀតទេអញ្ចឹងប្រែថាតិដ្ឋិរីមិច្ឆាតិដ្ឋិណាភិក្ខុហិគឺភិក្ខុទាំងឡាយសាសនេក្នុងសាសនាឥធិនេះណាអន្តិយតេទុំលាយយាវៈទុំលាយមគ្គេណៈដោយណាមគ្គយាវៈដរាបណាតាវៈដរាបនោះយាវៈតាវៈនឹងមានន័យថាម៉េចទេអេនេះមំងនេះតែងមកយកដាក់មកនឹងយាវៈតាវៈដាក់អត់បានទេគេទៅណាទេរំលាយដោយមគ្គដរាបណាដរាបនោះនឹងស្អីគេអញ្ចឹងយាវៈតាវៈនឹងក្តីគេមិនដឹងទៅណាទេអញ្ចឹងប្រយោគត្រូវហើយត្រូវហើយប្រយោគត្រូវហើយតែវាចាល់អត់ដៃយើងតើទៅពេលគិតរឿងសេចក្តីរិកឆ្កងណាអញ្ចឹងប្រយោគនេះគួរតែកុំមានបត់ពីរនេះណាគួរតែកុំមានបត់ពីរនេះគឺថាតិដ្ឋិរីមច្ឆាតិដ្ឋិភិក្ខុហិគឺភិក្ខុទាំងឡាយសាសនេក្នុងសាសនាណាឥធិនេះអន្តិយតេទំលាយមគ្គេណៈដោយណាមគ្គណាប៉ណ្ណឹងស្ដាប់បានដោយថែមយាវៈតាវៈមកទៀតតើណាឯកភាពឯកភាពដរាបនោះអីមិនដឹងថារឿងអីដរាបណារឿងអីដរាបនោះអត់ដឹង
ណាគ្នាហើយកុំលេងទៅគ្នាណាស្ដាប់គ្នាទៅហ្នឹងអានេះក្តារខៀនក្តារខៀននេះហាច់ screen លោកគេ screen ហ្នឹងគ្នាណាសេលើលើនេះមកលោកគ្រូណាសេលើណាសេដានប្រើភ្លើងលោកយ៉ាងអញ្ចឹងប្រយោគនេះដកយាវៈតាវៈចេញទៅដើម្បីឲ្យសេចក្តីហ្នឹងត្រឹមត្រូវណាហើយដាក់យាវៈដរាបណាតាវៈដរាបនោះមកមិនដឹងស្អីដរាបណាហើយដរាបនោះនឹងមិនដឹងស្អីហ្នឹងហើយម្ចាស់របស់ប្រយោគក៏អត់តន់ច្បាស់ដែរមិនដឹងដាក់មកហ្នឹងយាវៈហ្នឹងដរាបណាហ្នឹងយកស្អីដរាបហើយតាវៈដរាបនោះហ្នឹងអត់ដឹងយកស្អីដរាបនោះដរាបមានមាក់មិនទៀនយើងរំថាបញ្ញោនឹងតល់តែដកយាវៈតាវៈគាត់ចោលនោះគណាបានសេចក្តីនឹងស្ដាប់បានគេស្ដាប់បានណាអញ្ចឹងបើបើនិយាយជាដូចថាពីនេះមែនដូចថាទៅថេដរាបណាមាក់មិនទាន់កើតគេមិនអាចទំបែកបំបែកបានដរាបបានដរាបនោះគណាអញ្ចឹងតែដល់យើងលេងតតិអីគេគឺវិខោក្នុងសាសនានេះបំបែកដោយមានដរាបណាដរាបនោះនៃវេទនាមិនដឹងតណាទេអញ្ចឹងយាវៈតាវៈហ្នឹងដកកវាត់ចោលទៅស្រាប់បានហើយគេដែរគាត់ចង់លេងសំនួរនេះតារឿងដរាបហ្នឹងសរសើរលេងហើយលេងទៅរំរួចយកកាកទៅហ្នឹងណាចឹងការត្រួតប្រយោគកម្មវិជ្ជាទី1នេះបាទបានចប់ត្រឹមហ្នឹងណាហើយប្រយោគទី1ហ្នឹងណាដកយាវៈនិងតាវៈចេញដើម្បីសេចក្តីប្រកបដល់អ្នកស្ដាប់ឬក៏អ្នកមើលប្រយោគណាចឹងដល់ចូលប្រយោគទី2ណាបាទបឋមាលោកកសសុខังតថតថភវនេអដ្ឋារមណេសុចៈនិដ្ឋារមណេសុចៈអន្តិបេបេតិហើយសច្ចៈសពផងណាហើយប្រយោគទី2នេះគឺការកំណត់របស់លោកគ្រូបានឲ្យចោតែងជាប្រយោគហេតុកតុវិយកៈណាហើយអង្គរបស់ប្រយោគហេតុកតុវិយកៈមាន3ទី1បទហេតុកតាទី2បទការិតកម្មទី3បទហេតុកតុវិជ្ជៈណាអញ្ចឹងដើម្បីបញ្ជាក់ថាប្រយោគលើក្តារខៀននេះណាជាប្រយោគហេតុកតុវិជ្ជៈមែនបាននោះណាទៅរອບអង្គរបស់ហេតុកតុវិជ្ជៈនៅក្នុងប្រយោគនោះបាបធម្មាលោកសសុខังតថតតភវនេអដ្ឋារមណេសុចៈអនិដ្ឋារមណេសុចៈអន្តិបេតិណាចឹងដូច្នេះណាបាបធម្មានេះជាអង្គមួយអង្គនេះណាហៅតាមពាក្យបច្ចេកទេសថាហេតុកត្តាណាហើយសុខខាងនេះជាអង្គមួយហើយឈ្មោះតាមបច្ចេកទេសថាកិរិតកម្មហើយអន្តិបេតិជ
ាអង្គទីជាអង្គមួយទៀតណាមកថាហេតុកតុវិយកៈណាចឹងប្រយោគនេះមានអង្គរបស់ប្រយោគហេតុកតុវិយកៈហើយគ្រាបន្តទៀតណាត្រួតមើលបែបបទរបស់អង្គថាតើបទដែលថាដែលបានរកឃើញតើជាអង្គរបស់វិយកៈនេះណាត្រឹមត្រូវតាមណាបែបបទរបស់អង្គដែរឬទេណាឬក៏ជាបទអាចដើរទូជាអង្គរបស់វិយកៈបានដែរឬទេណាជុំបែបបទរបស់ហេតុកតាណាត្រូវតែជាបទនាមនាមឬពុរិស័កសពនាមប្រកបផ្សំនឹងបឋមវិភ័ណ្ឌអញ្ចឹងបទថាបាបធម្មាមកពីបាបធម្មៈអុកនឹងយោអញ្ចឹងបាបធម្មៈនេះជាប្រភេទនាមនាមហើយយោនេះជាបឋមវិភ័ណ្ឌអញ្ចឹងបទដែលបទជានាមសត្វជានាមនាមប្រកបផ្សំនឹងយោបឋមវិភ័ណ្ឌបានជាបទមួយដែលគេយកធ្វើជាអង្គរបស់វិជ្ជកៈអញ្ចឹងបទនេះគេយកមកតើធ្វើជាហេតុកតាណាហើយការកំណត់របស់ហេតុកតានោះត្រូវតែជាបទនាមនាមឬបរិស័កសពនាមមកប្រកបផ្សំនឹងបឋមវិភ័ណ្ឌដូច្នេះបទបាបធម្មានេះជាបទនាមនាមជានាមនាមប្រកបផ្សំនឹងបឋមវិភ័ណ្ឌហើយណាអញ្ចឹងបាបធម្មានេះជាបទណាអាចដើរតួជាអង្គរបស់វិជ្ជកៈបានឬថាជាបទត្រឹមត្រូវតាមបែបបទហើយការិតកម្មណាបែបបទរបស់ការិតកម្មណាត្រូវតែជាបទនាមនាមត្រូវតែជានាមនាមឬបរិស័កសពនាមប្រកបផ្សំណានឹងទុតិយវិភ័ណ្ឌក៏បានតតិយវិភ័ណ្ឌក៏បានឆត្តិវិភ័ណ្ឌក៏បានអញ្ចឹងបទការិតកម្មនេះណាអាចប្រើអាចប្រកបផ្សំនឹងវិភ័ណ្ឌ3ណាវិភ័ណ្ឌណាមួយអញ្ចឹងបទថាសុខខੰងណាមកពីសុខខៈណាពួកនឹងទុតិយវិភ័ណ្ឌឬអង្គអញ្ចឹងសុខខៈនេះជាប្រភេទនាមនាមហើយអង្គនេះជាទុតិយវិភ័ណ្ឌអញ្ចឹងនាមនាមប្រកបផ្សំនឹងទុតិយវិភ័ណ្ឌនេះបានទៅជាបទមួយគេយកដើរតួជាការិតកម្មឬក៏យកធ្វើជាការិតកម្មអញ្ចឹងបទថាសុខខាងនេះអាចដើរតួជាការិតកម្មបានហើយនៅព្រោះមាននាមនាមប្រកបផ្សំនឹងទុតិយវិភ័ណ្ឌត្រឹមតាមបែបបទណាឬក៏តាមមេរៀនកំណត់កិរិយាសត្វប្រាប់កត្តាដែលជាហេតុឬហេតុកតុវិយកៈណាបែបបទរបស់កិរិយាត្រូវតែជាធាតណាធាតយកទូទៅជាសកម្មធាតក៏បានអកម្មធាតក៏បានប្រកបផ្សំនឹងការិតបច្ច័យណាហើយនឹងវិភ័តហើយធាតខ្លះក៏មានបច្ច័យតាមពួកធាតទៅធាតខ្លះក៏អត់ទៅណាអញ្ចឹងកិរិយាសត្ថអន្តិយពេនតិមកពីអិតធាតនេះកហិតអគមណាពេបច្ច័យអន្តិវិភ័ណ្ឌណាអញ្ចឹងអិតជាធាតណាពេនេះជាការិតបច្ច័យអន្តិនេះជាវិភ័ណ្ឌណាអញ្ចឹងធាតការិតបច្ច័យហើយនឹងអន្តិវិភ័ណ្ឌមានហើយណាត្រឹមត្រូវ
ឬក៏មានអគ្រឿងប្រដាប់បែបបត់កំណត់របស់ហេតុកតុវិយកៈហ្នឹងណាអញ្ចឹងកិរិយាសព្ទនេះមានហើយមានទាំងធាតប្រកបសមនឹងកិរិយាបច្ច័យណាប្រកបសមនឹងវិភ័តហើយនិគហិតកុមនេះណាមានមកដោយអំណាចពួកធាតទេអញ្ចឹងកិរិយាសព្ទថាអន្តិយពេតិណាត្រឹមត្រូវតាមបែបបត់ហើយណាដូច្នេះអន្តិយពេតិអន្តិយពេតិជាបត់អាចដើរតួជាអង្គរបស់វិយកៈបានណាដូច្នេះបត់ទាំង3នេះណាត្រឹមត្រូវតាមបែបបត់ហើយអញ្ចឹងបត់ទាំង3នេះពិតជាអង្គរបស់វិយកៈមែនឯក្រាបន្ទាប់ទៀតណារកតលយាតិករណៈរវាងហេតុកត្តានិងកត្តវិយកៈតើតើបទទាំងពីរនេះមានទីតាំងស្មើទីតាំងស្មើគ្នា3យ៉ាងដែរឬទេអញ្ចឹងទីតាំងស្មើគ្នាទី1ណាវចនៈបាបធម្មាជាពហុវចនៈអន្តិយពេតិក៏ជាពហុវចនៈដែរបាបធម្មាជាបតមបរិស័កណាអន្តិយពេតិក៏ជាបតមបរិស័កបាបធម្មាជាណាកត្តាឬក៏ជាអ្នកញ៉ាំងសេចក្តីសុខយល់ថាមិនយកអត់បំបែកអត់បំបែកឬក៏ទន្លេដែរណាឲ្យបែកអូអញ្ចឹងគ្រោះថ្នាក់តិចហ៎អញ្ចឹងបាបធម្មនេះជាអ្នកញ៉ាំងណាសេចក្តីសុខឲ្យបែកណាចំណែកអឺសំទោសច្រឡំប្រើពាក្យចំណែកទៀតដឹងមិនទំលាប់មាត់កិរិយាសព្ទថាអន្តិយពេតិក៏ប្រាប់ថាធម្មនេះជាអ្នកញ៉ាំងសេចក្តីសុខឲ្យបែកមែនណាអញ្ចឹងដូច្នេះណាត្រឹមត្រូវតាមរូបមន្តដែលព្រះពុទ្ធវង្សបានប្រាប់ថាហេតុកត្តវិយកៈកិរិយាសព្ទប្រាប់កត្តាដែលជាហេតុគឺប្រាប់ថាជាកិរិយារបស់ណាអ្នកប្រើឲ្យជន់ដតីធ្វើណាអញ្ចឹងការត្រួតណាមើលប្រយោគ3គ្រាបានបញ្ចប់កិច្ចបន្ទាប់ទៀតណាត្រួតមើលបទដសេះណាបទលោកាសៈ1តតហៈ3 2ភវនេនេះ1អដ្ឋារមណេសុចៈអនដ្ឋារមណេសុចៈណាដែលលោកាសៈនេះណាជាបទតកតងនឹងសុខੰងហើយតតហៈទាំងពីរបទនេះជាបទតកតងនឹងភវនេភវនេជាបទតកតងនឹងហេតុកតុវិយកៈនោះតកតងនឹងកិរិយាថ្ងៃទៀតរាមមណេសុក្តីអនិដ្ឋារាមមណេសុក្តីណាជាបទតកតងនឹងកិរិយាសព្ទដូចគ្នាហើយចៈនេះណាចៈនេះតកតងនឹងបទនេះចៈសព្ទមួយទៀតតកតងនឹងបទអនិដ្ឋារមណេសុណាអញ្ចឹងការកំណត់ដឹងបានថាបទណាតកតងនឹងបទណាបានហើយណាអាចចូលដល់វិធីប្រែប្រយោគហេតុកត្តវិយកៈបានអញ្ចឹងការប្រែប្រយោគហេតុកត្តវិយកៈគេលើកបទណាហេតុកត្តាប្រែទី1បទករិតកម្មប្រែទី2បទហេតុកត្តវិយកៈប្រែទី3
ណាជនេះវិធីប្រែប្រយោគហេតុកតុវិយកៈពីបទដល់សេះឬក៏បទតកតងនេះណាអនុវត្តតាមរូបមន្តប្រែបទតកតងណាហើយក្នុងការមានបទច្រើនណាតកតងបទមួយតែមួយជាមួយគ្នាណាគឺក៏មានរូបមន្តណាឬក៏ព្រមទាំងសំណួរចម្លើយនោះណាខ្ញុំកណាបានពលខាងដើមរួចហើយអញ្ចឹងមិនពលម្ដងទៀតទេកុំឲ្យផ្ទួនគ្នាណាអញ្ចឹងចូលប្រែតែម្ដងតែថាបាបធម្មារីបាបធរសុខខੰញ៉ាំងសេចក្ដីសុខលោកាសៈរបស់សត្វវៈលោកណានេះផ្នែកឬក៏ក្រមកតកម្មអញ្ចឹងទៅប្រែក្រមកតកម្មអស់អាចលោតចូលដល់កិរិយាបានអន្តិបេនតិឲ្យបែកណាទីនេះគួរលើកប៉ុណ្ណាឡើយអន្តិបេនតិឲ្យបែកអដ្ឋារមណេសុចៈក្នុងអដ្ឋារមទាំងឡាយផងអនិដ្ឋារមណេសុចៈក្នុងអនិដ្ឋារមទាំងឡាយផងភវនេក្នុងភពតត្ថតត្ថនោះនោះណាអណ៎អញ្ចឹងនេះវិធីប្រែប្រយោគហេតុកតុវិយកៈនេះអត្អដ្ឋារមណេសុចៈអដ្ឋារមណេសុចៈហ្នឹងតកតងនឹងអូសេចក្តីសុខរបស់បាបធัวញ៉ាំងសេចក្តីសុខរបស់សត្វលោកឲ្យបែកក្នុងភពនោះនោះក្នុងអារម្មណ៍ក្នុងទីប្រាថ្នាផងក្នុងអារម្មណ៍មិនជាទីប្រាថ្នាផងវាលំបាកកំណត់អដ្ឋារមណេសុអនិដ្ឋារមណេសុគូតែទៀតទៅនឹងសុខខាងណាបាបធัวទាំងឡាយសុខញាណសេចក្តីសុខអត្ថានមិសចកអត្ថានតែបើសេចក្តីសុខអត់មាននេះលោកណាសេចក្តីសុខនៅក្នុងអនិច្ចអារម្មណ៍អត់មានទេលោកតាមានសេចក្តីសុខក្នុងអនិច្ចអារម្មណ៍ដែរអូបាយខ្ទេចបាយដល់អ្នកតៃបាយដល់អ្នកតៃទៀតទឹកសុខវេទនាមិនដែលកាសនៅពេលដែលប៉ះនឹងអនិច្ចអារម្មណ៍ទេសុខវេទនាក្នុងអនិច្ចអារម្មណ៍ឬក៏សេចក្តីសុខសេចក្តីសុខក្នុងអនិច្ចអារម្មណ៍ពុទ្ធសេចក្តីស្គងណាកណាលោកសេចក្តីសុខក្នុងអនិច្ចអារម្មណ៍នឹងត្រូវរឿងណាកណាណាសេចក្តីសុខបែកចោល
ក្តីសុខអ្វីដែរអីលោកតាបំណងតែងប្រយោគនោះសុំនិយាយជាភាសាខ្មែរមកចង់យកអត្ថមិនខ្ញុំយកថាក្នុងនេះសុខខាងនេះសុខក្នុងសមាធិអសមាអត់ទេនិយាយថាប្រយោគមកអធិប្បាយសុខខាងនេះសេចក្តីទាំងមូលមកទាំងអស់របស់ប្រយោគមកតាខ្ញុំអង្អស់តាចង់តែងយកសេចក្តីថាម៉េចថាបាបព្រះពុទ្ធទាំងឡាយញ៉ាំសេចក្តីសុខរបស់លោកនឹងសត្វលោកឲ្យបែកព្រះក្នុងអារម្មណ៍ជាទីប្រាថ្នានឹងមិនជាទីប្រាថ្នាក្នុងភពនោះមានតែក្នុងភពនោះនោះគង់ទៅដោយសុគ្រាមទាំងអស់ណ៎អញ្ចឹងបើសេចក្តីសុខវាអត់មានអនិច្ចារម្មណ៍ទេអញ្ចឹងបែកអញ្ចឹងបែកកម្មឋានណាសេចក្តីសុខក្នុងអនិច្ចារម្មណ៍ឬទៅអរុយណាកាតិក្តីឆ្នាំឆ្នាំកាតិក្តីស្រឡាញ់ណាឆ្នាំឆ្នាំមិនសុខទេអានឹងឈួលនឹងទោមនុស្សទេមិនសុខៈទេណាទុក្ខៈវិញណាចាំបានទៅយកអត់សុខបែកអញចូលលេងកាតិមិនចង់ចឹងលោកណាតាមានព័រអានោះបានសុខមកវិញកាតិឥឡូវនិយាយតាមលោកនិយាយរត់កន្លែងកំណត់បានទេនិយាយតាមបែបរបស់គេវិញអញ្ចឹងកន្លែងហ្នឹងត្រូវលុបអនុអារម្មណ៍នេះទាំងលុបនេះចោលណែចោលអញ្ចឹងសុខវាមិនអាចមាននៅក្នុងអនិច្ចារម្មណ៍កណែនិយាយរួមប្រយោគនោះអារម្មណ៍ទាំងពីរនឹងលុបចោលទាំងអស់អត់មានត្រូវការទេណាអូលុបចោលទាំងអស់ណាសិករៃសពក្នុងភពនោះនោះហ្មងបាទអញ្ចឹងគាត់ស្ដាប់ហ្នឹងណាណាកណេះបានកណេះលុបពីបត់នឹងទៅអញ្ចឹងប្រយោគនេះលុបបត់ថាអត្ថារមណេសុចៈ1អត្ថារមណេសុចៈ1នៅ4បត់លុបចោលអញ្ចឹងប្រែម្ដងថាបាបធម៌មារីបាបធម៌ទាំងឡាយសុខខាងយ៉ាងសេចក្ដីសុខលោកាសៈរបស់សត្វៈលោកអន្តិបេតិឲ្យបែកភវនេក្នុងភពតត្ថតត្ថនោះនោះណាកណ្ដាលនេះស្ដាប់បានណាភូធាតយុបច្ច័យផ្លាស់ភូជាអោផ្លាស់អោជាវៈផ្លាស់យុបច្ច័យជាអនៈតែកំសួររូបឹកហាណាអត់ចិត្តតែធៀបចៃមើលទៅដឹងកណែចាប់ណាអញ្ចឹងចាប់ហើយអញ្ចឹងក្នុងការតែងប្រយោគតើតែគិតសេចក្តីណាគិតសេចក្តីនៅពេលដែលតែងហើយប្រែមើលតើសេចក្តីនឹងស្ដាប់យល់អត់ខ្ញុំណាតែងណាប្រែ2 3ត្រឡប់ប្រយោគណាមួយណាប្រែ2 3ត្រឡប់ជ
ួនកាលស្ដាប់សេចក្តីបានឆោតចោលពួកប្រែតែទៅស្ដាប់សេចក្តីអត់បាននឹងបាទដល់អ្នកកែឬក៏លោកគ្រូមិនដឹងត្រូវកែតម្រូវឲ្យយើងទៅខាងណារួចណាអញ្ចឹងការតែត្រួតប្រយោគណាចប់ណាចូលដល់លំហាត់ទី3អ៊ីសាភិក្ខុហេអន្តិយតេអេតហាតេអន្តោអារាមោអូអញ្ចឹងក៏បានដែរណាអញ្ចឹងលំហាត់ណាចាចងរូបវគ្គហសាទនៈលោកគ្រូឲ្យចងជាកម្មរូបអធិករណសាទនៈណាដោយប្រើអិតធិធណាកបសំនឹងណបច្ច័យណាហើយក្នុងមេរៀនដែលតកតងនឹងកម្មរូបអធិករណសាទនៈដែលបានរៀននៅក្នុងអធិករណសាទនៈណាតកតងនឹងមេរៀនអធិករណសាទនៈព្រោះអធិករណសាទនៈសម្រាប់មកពីរូបវគ្គហ2យ៉ាងសម្រាប់មកពីកាត់រូបមួយសម្រាប់មកពីកម្មរូបមួយដូច្នេះលោកគ្រូដាក់លំហាត់ឲ្យចងជាកម្មរូបអធិករណសាធនៈហើយក្នុងការចងកម្មរូបអធិករណសាធនៈនោះផ្នែកដែលត្រូវបំពេញតាមមេរៀនមាន4ផ្នែកណាអញ្ចឹងរូបកហៈនេះណាទៅមើលតើអ្នកតែងបានបំពេញផ្នែកគ្រប់ដែរឬទេដូច្នេះតាំងពីអ៊ីសារហូតដល់អេដ្ឋនេះមួយផ្នែកតិនេះមួយផ្នែកអន្តោមួយផ្នែកអារាមោមួយផ្នែកចារូបកហសាធនៈនេះមាន4ផ្នែកហើយដូច្នេះកវីបានណាបំពេញផ្នែកត្រឹមត្រូវហើយណាព្រោះកម្មរូបអធិករណសាធនៈតម្រូវឲ្យមាន4ផ្នែកហើយផ្នែកទី1នេះជាផ្នែករូបកហណាផ្នែកទី2ផ្នែកចោតកៈផ្នែកទី3សាទនៈផ្នែកទី4ផ្នែកអញ្ញបត្តិណាចឹងដូច្នេះរូបវគ្គសាទនៈនេះមាន4ផ្នែកហើយក្នុងការត្រួតរូបវគ្គសាទនៈណាត្រូវត្រួត4គ្រាទី1ត្រួតមើលផ្នែកណាអញ្ចឹងគ្រាទី1នេះខ្ញុំកណាបានត្រួតរកមើលផ្នែកហើយណាមើលផ្នែកហ្នឹងថាតើមេរៀនតកតងនឹងកម្មរូបអធិការណសាធនៈហ្នឹងក្នុងមេរៀនលោកតម្រូវឲ្យមានប៉ុន្មានផ្នែកណាអញ្ចឹងតាមមេរៀនកម្មរូបអធិការណសាធនៈលោកនៅពេលដែលចង់លោកឲ្យបំពេញ4ផ្នែកអញ្ចឹងផ្នែកទី1នេះណាគ្រាទី1នេះរកមើលផ្នែកចាអញ្ចឹងខ្ញុំកណាបានរកឃើញហើយហើយរូបវគ្គនេះក៏មានផ្នែកគ្រប់គ្រាន់ណាត្រឹមត្រូវហើយគ្រាទី2ត្រួតមើលបែបបត់របស់ផ្នែកត្រួតមើលបែបបត់របស់ផ្នែកថាតើកម្មរូបអធិការណសាធនៈនឹងក្នុងផ្នែកនីមួយៗលោកតម្រូវឲ្យមានអីណាហើយតើរូបកហសាធនៈនេះត្រឹមត្រូវតាមបែបបត់របស់កម្មរូបអធិការណសាធនៈដែរឬទេណាអញ្ចឹងកម្មរូបតាមមេរៀនព្រះពុទ្ធវង្សបានណាកំណត់ឲ្យថារូបកហជាកម្មវិយកៈឬហេតុកម្មវិយកៈឈ្មោះថាកម្មរូបណាហើយរូបកអហៈនេះតាអ៊ីសាភិក្ខុហេអន្តិយតេណាអេដ្ឋនេះជាប្រយោគកម្មវិយកៈណាមូលហេតុអីបានថាជាប្រយោគកម្មវិយកៈព្រោះឃើញមានអង្គណាត្រឹមត្រូវតាមអង្គរបស់កម្មវិយកៈឬថា
ឃើញមានបែបបត់ត្រឹមត្រូវតាមបែបបត់របស់កម្មវិជ្ជកៈណាព្រោះប្រយោគកម្មវិជ្ជកៈណាក្នុងខាងលើនេះបានត្រួតហើយថាមានអង្គ3អង្គទី1អនិពិហេតកតាអង្គទី2វុតកម្មណាហើយអង្គទី3នោះជាកម្មវិជ្ជកៈណាហើយក្នុងរូបវកហៈនេះអង្គរបស់វិជ្ជកៈណាបានជាក់ស្ដែងតែម្ដងអ៊ីសានេះជាអង្គ1ភិក្ខុហេជាអង្គទី2នៅអន្តិយតេជាអង្គទី3ណាហើយប្រកក្តីរបស់អនិភិហេកតាច្រើនតែនៅខាងដើមរបត់វុតកម្មណាជាប្រកក្តីណាណាហើយអញ្ចឹងក្នុងការចងយកប្រយោគកម្មវិយកៈមកប្រើដូចនេះអញ្ចឹងប្រយោគកម្មវិយកៈត្រូវប្រកបដោយអង្គ3ហើយបត់ដែលមិនអាចខ្វះបាននៅក្នុងកម្មរូបអធិការណៈសាតនៈណាត្រូវមាន4បទណាបទដែលជាបទ4បទនោះគឺបទវុតកម្ម1បទអនិភេកតា1បទកម្មវិជ្ជកៈ1និងបទអធិការណៈ1ឬក៏បទដែលប្រកបសំដោយសត្តមីវិភ័តជាអធិការណៈណា4បទនេះមិនអាចខ្វះបានទេក្នុងរូបកហៈដែលជាកម្មរូបកម្មអធិការណៈសាតនៈហើយបត់ណា3បត់នេះ3បត់ក្រៅពីបត់អធិការណៈនេះត្រូវមានព្រោះជាអង្គរបស់វិយកៈបត់ដែលប្រកបដោយសត្តមីភ័តជាអធិការណៈត្រូវមានព្រោះជាបត់ដែលលោកកំណត់ឲ្យស្ទុះណាឬក៏ជាបត់ដែលត្រូវស្ទុះណាក្នុងរូបវកហៈដែលលោកយកប្រយោគកម្មវិយកៈមកប្រើដូចនេះណាក្នុងរូបវកហៈនោះបានឈ្មោះថាកម្មរូបហើយចឹងរូបកាននេះបានឈ្មោះថាកម្មរូបហើយផ្នែកទី2ណាផ្នែកចិត្តនេះជាផ្នែកចោតកៈណាផ្នែកចោតកៈនេះចិត្តនេះមានតួនាទីជាហេតុហេតុបំភ្លឺថាអត្តនេះជាហេតុបានឈ្មោះនេះជាផលឬក៏និយាយតាមពាក្យបច្ចេកទេសណាបំភ្លឺថារូបកាននេះជាហេតុសាតនៈជាផលអញ្ចឹងអិតិនេះជាសັບបំភ្លឺចឹងឯងអញ្ចឹងអិតិនឹងជាហេតុចោតកៈណាហេតុចោតកៈហើយសាតនៈណាបែបបត់របស់សាតនៈណាក្នុងមេរៀនខាងដើមគឺណាសັບប្រកបផ្សំនឹងបច្ច័យតកតងនឹងមេរៀនសាតនៈណាព្រះពុទ្ធវង្សក៏បានប្រាប់បន្ថែមណាបញ្ចូលបន្ថែមថាកិរិយារបស់ប្រធាននោះសម្រាប់រូបមកជាសាតនៈណាហើយពាក្យថាសັບក្តីពាក្យថាកិរិយាក្តីណាមិនមែនយកទាំងអស់ទេគឺយកត្រឹមតែធាតមកប្រកបសំនឹងបច្ច័យនៅក្នុងទីនេះណាបច្ច័យដែលលោកគ្រូកំណត់ឲ្យប្រើគឺណបច្ច័យណាអញ្ចឹងអិនតោនេះមកពីអិតធាតនិកហតកុមណបច្ច័យនោះសិណាអញ្ចឹងអិតៈនេះកាលនៅក្នុងរូបវកហៈគាត់ជាកិរិយារបស់អ៊ីសាហើយអ៊ីសានេះជាប្រធានអញ្ចឹងកិរិយារបស់ប្រធាននោះនៅពេលដែលសម្រាប់រូបមកជាសាធនៈមិនមែនយកកិរិយាទេយកតែធាតអិតៈធាតណាអញ្ចឹងអិនតោនេះមកពីអិតៈធាតនេះគឺហតកុបណបច្ច័យនឹងសិណាអញ្ចឹងដូច្នេះបទថាអិនតោនេះត្រឹមទៅតាមបែបមត់ហើយព្រោះមានយកធាតមកប្រកបសំនឹងបច្ច័យមែនក្រេទី3កំណត់អញ្ញបតកំណត់បតស្ទុះ
ដើម្បីឲ្យដឹងឈ្មោះសាធនៈតើសាធនៈនឹងបានឈ្មោះអីអញ្ចឹងបទថាអារាមោការនៅក្នុងរូបវកហៈណាជាបទដែលប្រកបដោយសត្តមីវិភពជាអធិការណៈណាហើយបទថាអេដ្ឋនេះហើយបទថាអារាមោលោកមិនបានរៀងនៅក្នុងរូបវកហៈទេលោកប្រើសັບជំនួយគឺអេដ្ឋអញ្ចឹងអេដ្ឋនេះជំនួយឲ្យសັບថាអារាមេណាអេដ្ឋនេះជំនួយឲ្យបទថាអារាមេអញ្ចឹងអារាមេនៅក្នុងរូបវកហៈណាជាបទប្រកបដោយសត្តមីវិភពណាជាអធិការណៈឬនិយាយតាមនិយាយឲ្យពេញតាមរូបមន្តថាសັບប្រាប់ទីគឺសត្តមីវិភពប្រាប់ទីគឺបទដែលប្រកបសត្តមីវិភពប្រាប់ទីកន្លែងណាជាអធិការណៈក្នុងរូបវកហៈអញ្ចឹងបទថាអារាមេនេះជាបទប្រាប់ទីកន្លែងហើយជាប្រាប់ទីតាំងនៅពេលដែលស្ទុះចេញមកជាអញ្ញបទរបស់សាធនៈណាត្រូវផ្លាស់វិភពណាមិនមែននៅជាអារាមេដដែលទេទៅផ្លាស់ទៅជាបឋមវិភពវិញណាហើយមូលហេតុដែលផ្លាស់ជាបឋមវិភពណាគឺក្នុងទីនេះគេលើកគាត់ឡើងជាធំណាលើកបត់នេះឡើងជាធំអញ្ចឹងបានត្រូវផ្លាស់ទៅជាបឋមវិភពព្រោះក្នុងរូបកហៈគេអត់បានពោលគាត់ជាធំទេតទៅពេលគាត់ស្ទុះមកជាអញ្ញបត់គាត់ត្រូវផ្លាស់ជាបឋមវិភពព្រោះក្នុងទីនេះគេពោលគាត់ម្ដងអញ្ចឹងនៅពេលបត់ជាអធិការណៈនៅបត់ប្រាប់ទីកន្លែងប្រកបនៅសន្តមីវិភពជាអធិការណៈស្ទុះចេញមកជាអញ្ញបត់នៃសាធនៈដូច្នេះសាធនៈនោះបានឈ្មោះថាអធិការណៈសាធនៈបច្ច័យអ្នកអញ្ជើញមកទេអធិកច្ច័យអ្នកអញ្ជើញគាត់មកឲ្យជាធំក្នុងទីនេះព្រោះក្នុងរូបវកហៈគេអត់បាននិយាយគាត់ទេណាដល់ទៅពេលគាត់បច្ច័យអញ្ជើញគាត់មកដល់ជាអញ្ញបទរបស់អិនតូនេះអញ្ចឹងគាត់ធំជាងអិនតូហើយគេនិយាយគាត់ក្នុងទីនេះឬក៏និយាយតាមពាក្យណាលេងសំនួនតាមលោកគ្រូថាអារាមោនេះជាអារាមោដែលជាអញ្ញបទរបស់អិនតូនេះកាលនៅក្នុងរូបវកហៈជាបទប្រកបដោយសត្តមីជាបទប្រាប់ទីប្រកបដោយសត្តមីភពជាអធិការណៈនេះបារាមោនេះអញ្ចឹងរូបសាធនៈនេះក៏បានឈ្មោះថាអធិការណៈសាធនៈតែណាហើយគ្រាហើយបែបបទដែលអាចស្ទុះជាអធិការណៈបានណាត្រូវតែជាបទនាមនាមឬពុរិស័កសម្បនាមអញ្ចឹងអារាមេនេះអារាមោសំទុះណាអារាមោមកពីអារាមៈណាបូកនឹងសិអារាមៈនេះជានាមនាមប្រកបសំនឹងសិអញ្ចឹងបទអារាមៈនេះអាចស្ទុះមកបានគ្រាទី4ណាគ្រាបន្ទាប់ទៀតត្រួតរកតលយាត្រួតណាតលយាទីការណៈរវាងអញ្ញបទនិងសាធនៈណាថាតើបទនៅទាំងពីរនេះមានទីតាំងស្មើគ្នា3យ៉ាងដែរឬទេឬក៏មានតលយាទីការណៈ3យ៉ាងស្មើគ្នាដែរឬទេណាទីតលយាទីការណៈ3យ៉ាងនោះទី1លឹងទី2វិភពទី3វចនៈអារាមោជាប៉ងលឹងបទថាអិនតូក៏ជាប៉ងលឹងដែរអារាមោជាបឋមវិភពអិនតូក៏ជាបឋមវិភព
អារាមោជាឯកវចនៈអន្តោក៏ជាឯកវចនៈដូច្នេះទីតាំងស្មើគ្នា3យ៉ាងរវាងអញ្ញបត្តិនិងសាន្តនៈមានហើយនឹងរូបកហថារូបកហថាអ៊ីសារូបកហសាន្តនៈតអ៊ីសាពិកោហេអន្តិយតេអេថាតិណាចណោអន្តោអារាមោនេះណាត្រឹមត្រូវតាមមេរៀនដែលបានកំណត់ហើយហើយប្រកក្តីរបស់វុត្តកម្មច្រើនតែនៅខាងដើមបទអនិពិហេតនៃកតាប៉ុន្តែមិនមែនបានន័យថាខុសទេនៅក្នុងការរៀងបទចេះណាតែប្រកក្តីរបស់វុត្តកម្មគ្រាបន្តទៀតណាវិធីប្រែរូបកហសាទនៈអញ្ចឹងការប្រែរូបកហសាទនៈទី1គឺប្រែរូបកហទី2ប្រែចោតកៈនេះទី3ប្រែអញ្ញបទទី4ប្រែអន្តោអសន្តោសាទនៈណាចឹងនេះលំដាប់នៃការប្រែរូបកហសាទនៈហើយរូបកហទីប្រែទី1នេះបានន័យថារូបកហនេះជាប្រយោគអ្វីណាប្រែតាមរបៀបប្រែរបស់ប្រយោគនោះប្រសិនបើរូបកហនេះជាប្រយោគហេតុកតវិជ្ជកៈណារូបប្រយោគហេតុកតវិជ្ជកៈប្រែមិនណារូបកហនេះប្រែចឹងណាចឹងប្រែថាប្រែទី1ណាផ្នែករូបកហអ៊ីសារីអ៊ីសាឬប្រែជាសម្រាយសេចក្តីខ្មែរយើងថាសេចក្តីចរណែនអ៊ីសារីសេចក្តីចរណែនភិក្ខុហេគឺភិក្ខុទាំងឡាយអន្តិយតេទំលាយអេតថអារាមេក្នុងអារាមនោះហិតិព្រោះហេតុដូច្នោះអារាមោរីអារាមសោនោះអន្តោឈ្មោះថាអន្តៈណានេះនៃគ្រាប្រែរូបកហសាទនៈនៅពេលដែលចង់បានសេចក្តីរបស់សាទនៈត្រូវប្រែមួយគ្រាទៀតថាអារាមោរិយារាមអត្តោជាទីដែលភិក្ខុដែលភិក្ខុទំលាយនៃអ៊ីសាឬនៃសេចក្តីចរណែនណាព្រោះនៅក្នុងមេរៀនអធិករណសាទនៈព្រះពុទ្ធវង្សបានឲ្យប្រើពាក្យនៅពេលដែលប្រែសាទនៈណាបើជាកម្មរូបឲ្យប្រែថាជាទីគឺឬជាទីដែលណាអញ្ចឹងប្រែថាអារាមោរិយារាមអត្តោជាទីដែលភិក្ខុទំលាយនៃសេចក្តីចណែនអញ្ចឹងការត្រួតការរៀនត្រួតប្រយោគព្រមទាំងសាទនៈរបស់ខ្ញុំកណានៅពេលនេះប៉ណ្ណឹងណាបន្តទៀតសូមអរគុណលោកគ្រូខាងណាអីរឿងអីរឿងគួរឲ្យសង្វេគបើកន្លែងទៀតរឿងទីតាំងងល់ដែរអ្នកតាំងអត់សូវចេះសង្កេតខ្លួនឯងខ្លាំងនេះទីតាំងរបស់គាត់នេះនៅណាពីខោហេនៅខាងដើមមីសាត្រូវនៅខាងដើមអ៊ីស្លាមទៅទីនពីរដងអត់ស្អីចេះសង្កេតទីតាំងដាក់
ាមលំដាប់ភាសាខ្មែរបងចំកន្លែងណាត្រូវត្រូវចំកន្លែងណាត្រូវហើយចឹងយើងដូរទីតាំងណាដូរទីតាំងប៉ណ្ណឹងទៅហើយត្រយោលេខទៀតអ្ហាលេខ23ដែរមកត្រង់ព្រោះវាណាលេខប្រែណាអញ្ចឹងត្រូវប៉ណ្ណេះបានប៉ណ្ណេះទីតាំងគេត្រូវណាណែអូខ្វះណែហើយយានគាត់មានបានចាំថែមបែបបត់កម្មរូបអធិករណសាធនៈពេលរំលឹកចឹងទៅចាំខ្វះក្រាតចេះតាមសង្កេតមើលដែរឃើញយើងរំលឹករឿយរឿយគ្រាន់លោថាបានចាំមុំជាងមុនទៅញៀនក៏អត់មុំផងទៅពេលចេះតែក្រាតចេះតែឃើញអីរំលឹកប៉ុណ្ណឹងទៅក៏មិនមុំជាពិសេសដូចប្រយោគនោះយើងលឹកយើងនិយាយឡើងកតុកម្មកតុកម្មនឹងឡើងតាំងពីរៀនវិជ្ជាកមកយូរហើយចឹងវាគូគូតែរឿងវិជ្ជាកមួយលែងលំបាកណាលែងលំបាកណាបែរក្រាមមិនដឹងហេតុអីដែរលឹករាល់ថ្ងៃហើយឥឡូវទៅចូលរៀនបច្ច័យតទៀតណាបច្ច័យក្នុងនាមកេតកៈមានប្រមាណក្រុមមាន3ក្រុម3ក្រុមទី3ក្រុមទី3ជាមុខកេតកៈចាប់បច្ច័យមានប្រមាណតួគឺណអតិយុតិរមរតិអ្នកតវេតុងរដ្ឋភរិតុរិតុណែឡើយអឺឥឡូវយើងជ្រៀនប្រាវិច័យអីគេតិចច័យគេណាជ្រៀនតិចបច្ច័យទីរូបសទ្ធិទី6គេណាអូទី6ចែកទៀត6ធាតដែលមានធៈភមសជាទីបំផុតត្រូវផ្លាស់តេបច្ច័យជាផ្ទាំងចរៈផ្សេងហើយលុបទីបំផុតធាតចេញដូចនេះដូចនេះកធាតមានធៈភៈជាទីបំផុត
ត្រូវផ្លាស់តិបច្ច័យជាតធិឧទាហរណ៍ពុច្ឆតិអេតាយតិពុទ្ធិបញ្ញាប្រាជ្ញាជាគ្រឿងដឹងនៃជនកតរូបករណសាធនៈលក្ខណាំងលទ្ធិកិរិយាបានលទ្ធិតធិភាវរូបភាវសាធនៈមកជាស្ដែងឡងញាណគុតមួយមើលមើលញាណគុតលូតប្រយោគពុច្ឆតិអេតាយតិពុទ្ធិបញ្ញានឹងមកផ្លោតមើលខ្ញុំកណាស្ដាប់ពួកយើងរំលឹករូបកហសាធនៈនឹងឡើងច្រើនណាស់ជំនោវិជ្ជាធម៌ពុច្ឆតិរំលឹកដឹងអេតាយតិអេតាយៈអត់ហ៊ានមែននឹងបញ្ញាយៈអត់ចង់ហ៊ានណានឹងអត់ខ្លះហានដល់បញ្ញាទីតកោហើយដូចនោះបាត់ហើយអត់ដល់បញ្ញានោះទីតកោហើយដូចនោះបញ្ញារីបញ្ញាសាននោះពុទ្ធិឈ្មោះថាពុទ្ធិបញ្ញារីបញ្ញាពុទ្ធិទីទីបញ្ញាបញ្ញាទីគ្រឿងដឹងជលហេបរោះនេះយ៉ាប់មែនម្ដងទៀតពុទ្ធិពុទ្ធិជាគ្រឿងជាគ្រឿងសម្លកកោយូពេកក៏តែថែមក៏ប៉ុណ្្នឹងតោះបរោះនេះដូចខ្វះសេរីខ្លះហានតាឥឡូវតាមប៉ុណ្្នឹងចាអីពុទ្ធិយើមើលមើលមកពីអីខ្លះមកពីតែទៀតតែមកបច្ច័យករណៈសិទ្ធរត់ឲ្យយើងប្រើរូបមុនណាប្រើរូបទៀតមានតែទីផុតធៀតមានធៈជាទីផុតផ្លាស់តេបច្ច័យជាតធិហើយធៀននេះពុទ្ធៈមែនអញ្ចឹងអសោធោបតនាលោកចាស់យើងលោកតាមក្បួនរូបសិទ្ធទីម៉ាទី6ណារូបសិទ្ធទី6នឹងឯងគឺរូបសិទ្ធធំនេះហើយលោកទីផុតធៀតចេញគឺប្រើរូបមុនធំណាព្រោះនេះគ្រាន់តែជាសាខាឯងចំណុចករបស់រូបមន្តទី6ណាអញ្ចឹងយើងប្រើវិធី2គឺវិធីលុបហើយវិធីផ្លាស់1វិធីលុប1លុប1វិធីផ្លាស់1លុប1អញ្ចឹងទៅបានរូបថាពុទ្ធិណាឥឡូវមើលដំណើរនឹងឃើញណាណាលុបលុបមកដល់លទ្ធិមកពីលក្ខធិបូកតេបច្ច័យបូកសិយើងប្រើរូបមន្តមួយណាប្រើរូបមន្តណាធៀបផ្លាស់មាន
តែណាយើងប្រើរូបមន្តពីរគឺពីរចំណុចគឺធាតមានភៈកន្លែងនេះជាទីផុតផ្លាស់តេជាតេធីដែរហើយយើងយករូបមន្តធំមកប្រើលុបទីបំផុតធាតគឺលុបភៈចេញអញ្ចឹងក៏បានរូបថាលទ្ធិដូចនេះទៅមើលដំណើរនឹងឃើញណាអីមើលទៅស៊ូមពីអ្នកខ្លាំងឡើងពីអ្នកខ្លាំងឡើងឡើងហ្នឹងមិនដែរច្បាស់ហ្មងហើយច្បាស់អឺច្បាស់ដល់នេះមើលលូនមកផ្លោតឧទាហរណ៍ទី2ហ្នឹងអានេះគឺមិនបានលូតណាំងគំលោកគំលោកលាក់លក្ខណៈវិកិរិយាបានលទ្ធិឈ្មោះថាលទ្ធិលទ្ធិកិរិយាបានរីកិរិយាបាននេះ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 ភ័យខ្លាចបាត់ក្បួនណាកណ្ដាមកបោះគ្រប់វិញហើយកណ្ដាអឺអឺឆ្កាសន្តិសោះទៅណាមុនឡើងលើយុចៃនេះសំតែចៃនេះណាគេណាណែរឿងសាវនីរឿងស្ងៀមស្ងាត់ហ្នឹងក៏រាំងយើងអត់ឲ្យងាយអត់ឲ្យយើងងាយបានសមត្ថភាពណាវត្តនេះអារឿងស្ងៀមស្ងាត់ហ្នឹងទៅទីមកពីទីតែទីនេះទៅថែអីទីសាធិតានឹងតែបច្ច័យដែរត្រូវមែនណាប៉ុន្តែរូបមន្តគេមិនប្រើកន្លែងហ្នឹងទេគ្រាន់តែគេប្រែថាលទ្ធិហ្នឹងប្រែថាទិដ្ឋិក៏បានអញ្ចឹងណាហ្នឹងណែណែមែនមែនទិដ្ឋិនឹងមកពីលក្ខៈធាតកណ្ដាអញ្ចឹងប៉ុណ្ណឹងចុះមែនទិដ្ឋិយតិហ្នឹងហើយកន្លែងណាមិនច្បាស់ជីកអញ្ចឹងទៅទៀតខខអ្នកណាបល័យនិយមចំណុចខកទៅខាយណាអញ្ចឹងបានបាយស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 ប្រែថាម៉េចដារោដារោបាយសបាយសគេឲ្យគេចំណងជាគេដាក់ឲ្យកលាតគេថាចូលតែងជាបល័យអញ្ចឹងគេដាក់សម្រាយមកឲ្យហើយទៅតែងជាបល័យទៅគេដាក់បាយសអញ្ចឹងទៅឯងបាយស័កដើរសួរគ្នាគេប្រែថាម៉េចគាត់សាក់ខ្លាំងខ្លាំងអត់ដឹងមកបាក់ចង្កេះគ្រូហ៎ឯងសួរគ្រូណាក៏គេគិតសិនដែរបាយស័កបាយស័កគេធ្លាប់លើបាយាស័កដល់បាយៈស័កនឹងមិនដឹងស្អីហើយរឿងចឹងហ្នឹងគាត់ចេះអានខ្មែរដល់ប្រយោគបាយសគាត់អានបល័យណែឡៃខព្រោះគេណាស់ចូលដែរខធាតមានមគ្គទីបំផុតត្រូវផ្លាស់តេបច្ច័យជាអ្នកតេឧទាហរណ៍ខមណងស្មើខន្តេកិរិយាអត់សិរីអត់ទ្រាំអំណត់ភាវរូបភាវសាធនៈភាវរូបភាវសាធនៈ
កណ្ដាគ្រប់អង្គមើលឃើញណាធានមានមគ្គជាទីបំផុតត្រូវផ្លាស់តេបច្ច័យជាអ្នកតេកណ្ដាកណ្ដាជឿថាមើលឃើញដូចខ្ជិលសរសេរណាអញ្ចឹងទៅទៀតដល់កន្លែងស្រួលស្រួលអស់ក៏ធាតមានស័ក្តិជាទីបំផុតត្រូវផ្លាស់តេបច្ច័យជាដាក់ថេឧទាហរណ៍អទេសនังតថេនេះចេញមកគិរិយាឃើញជីវរូបជីវសាធនៈដល់អំនឹងកន្លែងណានបាទទៀតណាស្ដីងាយយល់យើងប្រើប្រមាណវិធីតថេពីរវិធីទី1ទី1វិធីលុបទី2វិធីលុបលុបអាផ្លាស់បច្ច័យមិនលុបក្រោយផ្លាស់លុបសម្ដែងផ្លាស់ផ្លាស់មុនកណ្ដាទី1វិធីផ្លាស់ទី2វិធីលុបកណ្ដា3វិធីអាវិធីណាមួយអូលុបរាប់វិធីចុះបច្ច័យទៀតកណ្ដារាប់គឺរាប់ទៅមុនកណ្ដាអីចប់តែបច្ច័យណាតែបច្ច័យមានរូបសទ្ធិ6ទី6នឹងបែកទៅបាន3រាមៈរាមៈបច្ច័យចុះមកត្រូវលុបរៈចេញទុកតែត្រឹមមេមៈទាំងទីបំផុតធាតក៏ត្រូវលុបចេញជាកំណត់ឧទាហរណ៍ធារេតៃតេធម្មោសភាវោសភាវៈត្រត្រួងភាវរូបភាវសាធនៈមានកន្លែងណាលំបាកអូទួយលំបានរូបរិយាសាមួយណាជាវេសាតនៈអូនេះលុបអេរបស់តេចឹងលោកអឺទុបអេអរិអរិចឹងអឺលោកប្រាប់ខុសនឹងព្រះធិរេតេតេมันអាចទៅជាជីវរូបមួយណាទេទៅជាកតរូបត្រូវផ្លាស់តើយើងរៀននេះចឹងតែយើងដឹងមកចឹងដឹងធារេតិជាកតវិជ្ជកៈណាហើយធម្មោសភាវោកាលនៅក្នុងរូបកៈជាកតាគាត់ស្ទុះមកជាអញ្ញបត្តិហើយធម្មតាភាវសាធនៈយើងមិនដាច់ឃើញអញ្ញបត្តិផងណាគណៈដល់ពេលចឹងយើងច្បាស់នឹងចាត់ថាអ្នកប្រាប់ឈ្មោះនេះខុសទេភាវរូបភាវសាធនៈត្រូវដាក់កតរូបកៈសរុបកតុសាធនៈវិញទីវាយច្រឡំណាអ្នកវាយច្រឡំពេលយើងរៀបប្រកបនឹងចិត្តទៅមកជួបកន្លែងខុសយើងអាចកែបានយ៉ាងណាត្រាំមែហើយមើលមើលសាគងថាកន្លែងណាមើលមិនទាន់ឃើញសំកាត់រូបសំមើលកន្លែងរយៈហ្នឹងបើលុបដដែលមិនចាំដាក់រាំទៅឯដាក់មាក់មកមកទៅទេនឹងមកមកអូចឹងហ៎អឺវាមានក្បួនរបស់គេរាំមែបច្ច័យគេឲ្យមានប្រវត្តិមួយថារានុពន្ធៈពួករានុពន្ធៈហ្នឹងលោកគាត់ឲ្យលោកទីផុតធៀតទៀតណាគេឲ្យគាត់មានប្រវត្តិគាត់អញ្ចឹងហើយឥឡូវច្បាស់ណាអតិបច្ច័យតិបច្ច័យយោយុតាំងពីយុមកយុប៉ុងលឹងធម្មតាអ្នកប៉ុងធ
ម្មតាដែរបានឡើងពេញចំណែកអធិលឹងគឺយើងឃើញសេវនាមួយជាតួយ៉ាងគឺយើងដឹងថាចោះអាបច្ច័យដែរយុយុពីធម្មជាតិរបស់គាត់អ្នកប៉ុងប៉ុន្តែអាចទៅជាប៉ុងបានប៉ុងអ្នកប៉ុងជាធម្មតាអធិហើយទៅជាអធិចោះអាបច្ច័យចាញ់ដូចហើយចេះតែភ្លេចខ្លាំងនឹងណាបដតេអធិលឹងពីធម្មជាតិណាឯណាក់ចៃលឹងទៅបែរដល់មើលកណ្ដាលមើលគូ2ទៀតមើលតែនេះទៅពេលប៉ងលឹងវាទៅជាមិនបាច់វិញប៉ណ្ណធម្មជាតិរបស់គាត់ដឹងថាអត់ឃើញលឹងណាវ៉ាវបើសិភើខុសខំរមើលលោកឲ្យបែកតាមធម្មតាកំពុងរឿងបែកដូចមុននេះទៅអ្នកកំពុងបែកដូចអខេណាតេបច្ច័យ3លឹងប៉ុណ្ណាតោះតរាំអ្នកបច្ច័យណាអើចឹងរាំវគ្គពងលឹងបាយដោយបរិស័កអធិលឹងចុះអាបច្ច័យបំបាយដោយកញ្ញាអ្នកពងសឹកលឹងបំបាយដោយកុលៈចប់វល់ផ្លេចកំណត់ណាចូលរៈបច្ច័យអូរៈបច្ច័យតិចទៀតរៈរយៈបច្ច័យគ្រាន់តែចុះមកជាលំនាំហើយលុបចេញឥតមានទុកឲ្យសល់ឡើយទាំងទីបំផុតធាតក៏ត្រូវលុបចេញជាកំណត់ឧទាហរណ៍អន្តង្កក្រៅតៃតេអន្តកោសុភវោសុភវៈធ្វើនៅទីបំផុតតាំងឈ្មោះខុសទីដែរតាប្រាក់ឈ្មោះខុសទីដែរភាវរូបភាវសាទនៈឈ្មោះខុសគេដែរប្រាក់ឈ្មោះខុសទៀតហ្នឹងវិញកែមកកាត់រូបកាត់សាធិវិញបែងមកកាត់រូបកាត់សាធិនេះក្រៅតេណាទៅជាភាវរូបបាទបាទក្រធិតអោបច្ច័យតេវត្តមានាហើយមានអញ្ញបត្តិសាធិនេះហើយមានអញ្ញបត្តិអីទៀតជាសាធិកៈទៀតណាអច្ចាប្រើបានមួយអច្ចាកណ្ដាលហើយមានហេតុអច្ចាទីបត្តិធ្វើឥឡូវតោះសួរអញ្ចឹងបងតើមានកន្លែងណាកំបាំងចុះមកដល់កន្លែងស្រួលស្រួលហើយសួរអញ្ចឹងបងគឺមានកន្លែងណាកំបាំងបងអញ្ចឹងយើងកំណត់លឹងយកមកអត់មានកំបាំងទេរយៈបច្ច័យពងលឹងបាយដូចពុរិសោណាអត់ថៃលឹងថាអត់ចុះអាបច្ច័យបាយដូចកញ្ញាអសភៅនេះថាបានតែ2លឹងរាក់ចាយអូកណ្ដាលសុំទោសមើលខុសនេះអាចុះអាណាបាយដូចកញ្ញាណាមួយគាត់លុបចេញអញ្ចឹងជួនកាលទីផុតធាត
គេគេមានស្រាប់របស់គេទៀតគេណាពីអត់មានសាសនាស្នាមអរិយបច្ច័យសិភើនេះអត់មានប្រាប់ទេគ្រាន់តែលោកលើកបរិក្ខាមួយមកប្រាប់បរិក្ខានឹងបែបដូចកញ្ញាណហើយគួយសុខាំងនេះបែបដូចកុលៈសុខាំងក៏ដែរនេះរយៈបច្ច័យអូនេះលោកប្រាប់ដែរសុភៅនេះថាមានលំនាំគ្រប់យ៉ាងដោយរាមៈបច្ច័យរាមៈបច្ច័យណាចេះប៉ណ្ណេះយើងទៅទៀតប៉ណ្ណះឲ្យសោះគង់លូតមកផ្លាស់ហ្នឹងដើម្បីរំលឹកមេរៀនតាអន្តាំងក្រៅតៃតេអន្តកោសុភាវោសុភាវោយើងសមកកាណាយោសុភាវោរីសុភាវៈឯណាកราวតិរមែងធ្វើអន្តំនៅទីឧបតិតិប្រហែលដូចណោសសុភាវោរីសុភាវៈណោអន្តអន្តកោឈ្មោះអន្តកៈសុភាវោរីសុភាវៈអន្តកោធ្វើនៅទីបំផុតហើយតែបានលុបបដាក់អ្នកព្រោះអមែនមនុស្សហងព្រោះមិនមែនមនុស្សណាសុភាវៈខ្លះលោកដាក់អ្នកបានតាដូចគេនិយាយថាលោភៈអ្នកញ៉ាំងសត្វឲ្យចុះជំពាក់អីចឹងណាចាត់អ្នកដឹងណាមានអ្នកយ៉ាងទៀតមានតាអត់តាទៀតតាតែក៏ដែរបុរាណនេះផ្លេចពាក្យរបស់ព្រះពុទ្ធវង្សហ្នឹងណាទៅប្រាថ្នាឲ្យប្រាអ្នកទៅវាឆ្កងចឹងមិនបាច់ប្រើក៏បានដែរនឹងវាហេតុនេះទេចឹងណាហើយបើប្រើមកស្នឹកស្ដាប់បានប្រើទៅនេះប្រើមកនៅស្ដាប់បានដែរសុភាវៈអ្នកធ្វើនៅទីបំផុតគាត់ថាមិនបាច់ដាក់ទៅព្រោះជាងដាក់ក៏លោកអត់ដាក់ទៅចឹងណាអូអ្នកនេះជំនួសអត់ថប់បានណាឥឡូវអើបើដាក់ចុះអូមែនលោកសាគងមកស្នួមកលោកខ្លាំងអន្តកោននេះហេតុអីបានឈ្មោះថាកតុសាធនៈតែឈ្មោះថាកតុសាធនៈវិរោធព្រោះអញ្ញបត្តិដែលជាសយកតាក្នុងរូបកហស្ទុះចេញមកយ៉ាងបាទព្រោះអញ្ញបត្តិដែលជាសយកតាក្នុងរូបកហស្ទុះចេញមកជាអញ្ញបត្តិហ្នឹងមានអញ្ញបត្តិស្ទុះមកអញ្ញបត្តិទៀតហ្នឹងពីរជាន់សយកតាក្នុងរូបកហស្ទុះចេញមកជាអញ្ញបត្តិហើយដូច្នោះសាធនៈនោះឈ្មោះថាកតុសាធនៈអូក្រន្តបានណាសាធុ
អ៊ីណាបច្ច័យម្ដងអូអ៊ីណាតែជាងគេណាពីបតនអ៊ីណាអ៊ីណាបច្ច័យចុះមកត្រូវទុកឲ្យគួងរូបនៅដូចដើមឧទាហរណ៍សោបៃយតេសុពិណងកិរិយាដេកលក់កិរិយាយល់សពជារូបភាវសត្ថៈទៅគ្មានកន្លែងណាលំបាកទេវារិតតែស្រួលជាងគេត្រង់ថាគង់រូបទាំងអស់ធាតុក៏គង់បច្ច័យក៏គង់គង់រូបទាំងអស់គ្នាគេណាហើយលោក5នេះត្រូវណាភាវរូបភាវសត្ថៈត្រូវតាញាណគាត់លូនផ្លាតមកចឹងញាណតែសុខតែគេសូពីយេសូពេយទេតែនិសពសុពីណាឈ្មោះថាសុពីណាសុពីណាគឺគេតិចនិសពអត់ទេទីសោះកណែត្រង់បាល្អហើយទីសោះទីទៅពេលដែល5គឺដល់ថែមកតាឲ្យគេកណែយើងពេកសាកូនអត់ឆ្ងល់ទេលើកដាខិនគេដាក់កិរិយាដេកលក់ហើយដល់អ្នកប្រែគឺគេដេកលក់ដេកអត់ចង់ឆ្ងល់អញ្ចឹងកណែឆ្ងល់វិញហេតុអីបើកដាខិនគេដាក់កិរិយាដេកលក់ហ្នឹងចង់ឆ្ងល់អញ្ចឹងកណែឆ្ងល់វិញនឹងធៀបហើយអីទីវសាធនៈប្រែអត់ពីរយ៉ាងពីរយ៉ាងទី1ទី1ប្រែថាគឺរដាមន្តកិរិយាគឺប្រែជានាមត្រូវទេចាំមកត្រូវហោះយ៉ាងខុសរឿងហើយអញ្ចឹងអត់ឆ្ងល់អូមកពីលោកចាំចង់លោកគិតថាអញ្ចឹងហើយណាអញ្ចឹងបាច់ឆ្ងល់ដល់កណាប្រាប់យកបន់ទៅនៅពេលប្រែភាវៈសាធនៈគេអាចប្រើពាក្យថាកិរិយាការសេចក្តីដំណើរគឺហើយប្រងប់5ណាអូ15 5ចម្លែកអាទី5នេះគឺនេះនៅពេលប្រើពាក្យថាគឺគេដាក់កតាមកគឺគេដេកលក់គឺគេយល់សពអីចឹងយល់តែបើប្រើកិរិយាការសេចក្តីដំណើរមិនបាច់ដាក់គេទេគឺដាក់តែកិរិយាដេកលក់កិរិយាយល់សពអញ្ចឹងមើលមើលនេះហេតុភេទរបស់គេកន្លែងនេះទេឯងទៅណាមកពីរយ៉ាងគឺដែរនេះទី2កិរិយាអឺចាំខុសណាឥឡូវយើងចូលដល់បច្ច័យបច្ច័យរៀងផ្លែកតវេតើវាបច្ច័យចុះមកហើយជំនួសជាជំនួសចតុថៃវិភ័តមានរូបសទ្ធិ6យ៉ាងតកោបច្ច័យមានអសតជំនួមស្រៀងស្រៀងគ្នាទៅទៀត1ធាតដែលមានមគ្គទីវិភ័តត្រូវផ្លាស់ទីវិភ័តធាតជាអ្នកឧទាហរណ៍គាត់តវេដើម្បីទៅដើម្បីដល់គាត់យើងកំណត់មើលបច្ច័យនេះប្រើផ្លែកទេគឺអត់មានតាំងរូបកៈអត់មានតាំងរូបកៈហ្មងណាណាបច្ច័យនេះប្រើផ្លែកគាត់ក្បួនរបស់គាត់ប្រើផ្លែកពីព្រោះទី1គាត់ប្រើស្មារតីនឹងភាវៈសាធនៈទី2គាត់ជំនួសចតុថៃគេអត់និយាយរឿងអីទេគឺ
ឺជាការកំណត់យកអញ្ចឹងមកអញ្ចឹងកត់ត្រាគាត់ទុកទៅនេះដូចជាជាលជាដូចនេះហើយយើងមើលព្រោះអីព្រោះគេនិយាយថាដាំអីទៅគេនិយាយតែប៉ុណ្្នឹងគេណាអញ្ចឹងទៅឬថាដើម្បីដល់គេនិយាយកិរិយាដើម្បីដល់អញ្ចឹងវាដូចជាភវសាធនៈណាបច្ច័យនឹងពួកក្រុមបច្ច័យជំនួសវិភពនឹងម្យ៉ាងទៀតវាគ្រាន់តែយកធាតុមកប្រើហើយគេផ្សំនឹងបច្ច័យនឹងដើម្បីឲ្យបានរូបជាសត្វពស់យកទៅបំបែកជាមួយចតុថេទៅហើយគាត់ពួកអីគេអព្យយៈបច្ច័យគឺអត់មានប្រែរូបតាមលឹងវិភពបច្ចណៈអីចឹងណាគេណាឥឡូវមើលឃើញហ្នឹងអាគន្ធវេគឺមកដល់គន្ធវេហ្នឹងចតុថេវិភពហ្មងចន្ទវេហើយយើងសួរថាចុះចតុថេមិនស័កនោះស័កចុះមកលុបចោលស័កឬញ៉ាំងណាស័កចុះមកលុបចោលខ្ញុំកណាកត់ត្រាប៉ុណ្្នឹងចាប់បានចិត្តនេះប្រាប់បានចិត្តពីវចនៈកណាចិត្តពីវចនៈចឹងកត់ត្រាទុកប៉ុណ្្នឹងចុះហើយគន្ធវេមកពីអីបោកអីឃើញណាណាពីណាធៀបតអ្វីបច្ច័យកណា2ធៀបដែលមានតពៈជាទីបំផុតត្រូវផ្លាស់ទីបំផុតធៀបជាតឧទាហរណ៍បតវេបតធៀបឬបបោកអបធៀបដើម្បីដល់យើងទៅលោកវែងអស់បតធៀតឬបកបោកនឹងអបធៀតអញ្ចឹងឧទាហរណ៍មួយនេះបាន2មកដូច្នេះលោកមិនបាច់លើឧទាហរណ៍2ទេណាឆ្លាតឆ្លាតហ្នឹងហើយបតធៀតមួយបាក់អាចញែកទៅជាមានតៈជាទីបំផុតក៏បានតៈជាទីមានបកជាទីបំផុតក៏បានតែអញ្ចឹងចេញមកអស់ហើយបតទៅហើយអត់មានលោតអីនេះទេណាសង្ឃគង់អត់មានលោតជារូបវិហសាធនៈអីទេប្រែចឹងមកបតវេដើម្បីដល់ណាស្រួលមានអី3ធាតុដែលមានអ្នកជាទីបំផុតគ្រាន់តែផ្សំជាមួយតវេជាការស្រាច់ឧទាហរណ៍ហន្តវេដើម្បីបៀតបៀនអ្នកជាទីបំផុតផ្សំយកហន្តវេណា4ចំពោះករៈធាតុ1ឲ្យផ្លាស់ករៈទាំងមូលជាការឧទាហរណ៍ការតវេដើម្បីធ្វើនេះចំពោះករៈធាតុណា5ប្រតិធាតុដែលជាទីខៈស្រាប់ក៏បានផ្លាស់ឧទាហរណ៍ណេតវេដើម្បីនាំទៅសំបីធាតុទូលជារសៈក៏អាចប្រតិធាតុបានឧទាហរណ៍សោតវេដើម្បីស្ដាប់ហើយប្រតិបានខ្លះធាតុណេតវេណេតវេនីធាតណាណាអីសោតវេសុធាតណាសំខាន់ទៅ
បិគេប្រតិធានអាចទីជាកណៃទីធាននីនីធាតធាតអាចទីខៈគេនិយាយចំនួននឹងគេហៅថានិយាយទាំងអស់តែសម្រាប់យកផ្នែកប្រតិធានដែលជាទីខៈតួធាតគឺយកទាំងអស់ទាំងជាជាអ្នកទាំងស្រៈប៉ុន្តែពេលនេះគេយកតែស្រៈទេប្រតិស្រៈដែរកណ្ដាស់អញ្ចឹងចំនួនគេហៅថានិយាយទាំងអស់តែសម្រាប់យកផ្នែកពួកប្រភេទអេកតេសយុអេកតេសយុបិចារៈប្រមួយធាតតូលតែមួយតួជាទីខៈគ្រាន់តែផ្សំធាតជាមួយនឹងតវេជាការស្រាច់ឧទាហរណ៍ញាតវេដើម្បីដឹងបហាតវេដើម្បីលះបង់តែចំពោះធាតធាតដែលមានបបបត់ផ្លាស់អារបស់ធាតធាតជាអេកបានឧទាហរណ៍និទេតវេដើម្បីតាំងទុកកប់ទុកបាច់ទីខៈក៏បានបើទីខៈទៅញេតវេណាអីនិយាយខុសបើអត់ផ្លាស់ណាធាតវេធាតអខាងទី2ណាកណ្ដាលនិយាយខុសញាធាតណាញាធាតតវេបច្ច័យញាតវេបហាតវេបហាបពវត្តហាធាតតវេបច្ច័យហើយធាតធាតដែលមានពពបត់ផ្លាស់អារបស់ធាធាតជាអេបានឧទរនិទេតវេនិទេតវេណាដូចស្រួលអត់មានអីបាទណាតង់តង់បច្ច័យកាលចុះមកហើយសម្រាប់ប្រើជំនួសបឋមវិភពនិងចតុថិវិភពមានរូបសទ្ធិ12វ៉ាវរូបសទ្ធិច្រើន1ធាតដែលមានចក្ខបៈជាទីបំផុតអាចផ្លាស់ទីបំផុតធាតជាតបច្ចិមរូបបានផ្លាស់គឺធាតដែលមានចក្ខជាទីបំផុតឧទាហរណ៍សត្វតង់សត្វតង់មកសេចក្ខធាតតង់បច្ច័យហើយយើងមើលឃើញផ្លាស់ចក្ខជាតមែនណាហើយគ្រូបងយល់ពីថាបច្ចិមរូបឯងបយលទីមើលខាងចុងអាមិចខាងចុងនេះណៃយកមិចលោកថាសោពីតួកោខខនេះជាចុងឯកោនេះជាដើមយល់អញ្ចឹងលវងលវយកំណត់អត់បានទេនេះដូចសេចក្ខធាននេះសេចក្ខធាតបងតង់បច្ច័យគឺគេកំណត់យកអសណាគឺយកអសចនិងអសតអសចនិងអសតអញ្ចឹងយើងមើលអសទីបំផុតធាតនិងបច្ច័យណានិងតរបស់តង់នេះពីរហ្នឹងខាងណាខាងដើមខាងណាខាងចុងចាក់ខាងដើមខាងដើមតខាងចុងនេះរឿងខាងរកខាងដើមខាងចុងនៅក្នុងទីនេះណាហើយពេលផ្លាស់ជាបច្ឆេមរូបគឺយកអីទៅផ្លាស់ចាគឺយកចាក់នេះទៅជាផ្លាស់ទៅជាបច្ឆេមរូបគឺរូបតនៅដែលនៅខាងចុងរបស់ខ្លួនណាហ្នឹង
នេះឯងរឿងពាក្យថាបច្ឆាមរូបក្នុងទីនេះណាឧទាហរណ៍ដោយសារគួងមិញលវងលួយពេកតែមកកណាកំណត់ឲ្យត្រូវទៅទៀតដើម្បីស្រោចកិរិយាស្រោចធាតដែលមានធៈជាទីសង្ឃោបាទធាតដែលមានជាជាទីបំផុតឧទាហរណ៍ចាត់តង់ចាក់ជាធាតដើម្បីលះកិរិយាលះបងធាតដែលមានបច្ចទីបំផុតឧទាហរណ៍តាត់តង់តបធាតដើម្បីដុតដាក់បីទាំងអស់គឺណាចំនួនពេលនេះចំនួនចតុថ័យពេលចំនួនបឋមារឿងមួយទៀតផ្សេងប៉តតង់បពវត្តអបធាតដើម្បីដល់ដើម្បីលុះដើម្បីទាន់ដើម្បីបានដើម្បីសម្រេចអូប្រែបានច្រើនពីចំពោះករធាតផ្លាស់រៈទីបំផុតធាតជាតៈក៏បានឧទាហរណ៍តាត់តង់ដើម្បីធ្វើឃើញក្រវងកាត់តង់នេះករធាតតង់បច្ច័យផ្លាស់រៈជាតៈអូទាញទាញដល់ហើយណាទាញរូបខាងចុងធាតណាទៅជាតៈតង់បច្ច័យនឹងមានអំណាចខ្លាំងចឹងហើយមួយទៀតលោកថាផ្លាស់ការៈធាតទាំងមូលជាការក៏បានឧទាហរណ៍ការតង់ដើម្បីធ្វើណាស្រួល3ធាតដែលមានអសរ2តួបើមិនផ្លាស់ទីបំផុតធាតឬមិនផ្លាស់ធាតទាំងមូលជាផ្សេងចេញផ្សេងទេត្រូវចុះអីអគមឧទាហរណ៍សិចសិញចេតង់ដើម្បីស្រោចចុះអីអគមមករាំងអំណាចរបស់តង់បច្ច័យបានជាសញ្ញាតងមកពីសេចក្ដីសេចក្ដីធាតហើយទៀតសេចក្ដីឯកគំតងមិនដែរសេចក្ដីធាតនឹងគេហៅថាគំអូថាថាសំតងទីហៅថាគំសេចក្ដីធាតនឹងគេហៅថាគំបោកពីគំតងបោកតងបច្ច័យណាគេណានិករកុំគឺចុះនៅខាងដើមពូរូបធាតធាតណាប៉ុន្តែពេលនេះសរសេរអញ្ចឹងលំបាកមើលតិចលំបាកដឹងយើងកំណត់ដឹងក្នុងចិត្តប៉ុណ្ណឹងចុះហើយមើលទៅឃើញដំណើរនឹងត្រូវអញ្ចឹងណាអញ្ចឹងឃើញ4សំបីធាតទូលតែមួយតួកាលបប្រតិឬអភិសៈឲ្យកើតជា2តួហើយក៏ត្រូវចុះអីអគុំដែរឧទាហរណ៍ភវិតង់ដើម្បីកើតចុចចុចប្រតិណាប្រតិថាម៉េចសំបីធាតតូលតែមួយតួកាលបើប្រតិឬអភិសៈឲ្យកើតជា2តួហើយក៏ត្រូវចុះអីអគុំដែរឧទាហរណ៍ភវិតង់គេប្រតិយ៉ាងម៉េចភវិតង់ប្រតិភវិតង់មកពីអោធាតបោកតំបច្ច័យទីអគមបោកតំបច្ច័យតំបច្ច័យអញ្ចឹងគេប្រតិឧជាអោណាហើយបានផ្លាស់អោជាអវៈជាអវៈតែដល់ពេលអោជាអវៈទៅវាទៅជាភវៈដំណើរអញ្ចឹងក៏ឲ្យប្រតិដែរអេយើងសំទោសធាតតូលភូវិតតមតួណាក៏ប្រតិដែរឧជាអោ
ហើយដល់ផ្លាក់អ៊ូជាអវៈហ្នឹងរឿងតទៀតណាអូអីអោអមឃើញ5ធាតតូលបើជារសៈត្រូវប្រតិតាមដំណើររបស់ស្រៈក៏បានឧទាហរណ៍សោតង់ដើម្បីលឺដើម្បីស្ដាប់ឃើញសោតង់ទុធាតតូលមែនណាណា6ចំពោះកហៈធាតក្រាន់តែចុះអ៊ីអគុំក៏បានឬចុះនហាបច្ច័យក្នុងអក្សាតឲ្យលុបទីវភពធាតចេញរួចចុះអ៊ីអគុំលុបអារបស់នហាបច្ច័យចេញក៏បានឧទាហរណ៍កហេតុងកនហេតុងដើម្បីកាត់ដើម្បីកាន់យកដើម្បីទទួលដើម្បីចាប់ច្រើលោកដាក់រូបកហេតុងកហធាតក្រណចុះអ៊ីអគុំមកកហេតុងណាអានឹងស្រួលដល់កនហេតុងប្រើអីខ្លះកនហេតុងមកពីកហធាតបូកបច្ច័យមហាបច្ច័យបូកពាក្យគុំបូកតំបច្ច័យតំបច្ច័យហើយចាស់សច្ចៈតថៃលោកចៅនេះដើម្បីកាន់យកទីវត្តទៀតអាសាហើយធ្វើម៉េចខ្លះទៅបានតែអញ្ចឹងមហាបច្ច័យហើយទីវត្តទៀតរួចចុះពាក្យគុំលុបអារបស់មហាបច្ច័យចេញណាចុះអានហាមកលុបហៈទុកតកៈទៅជាកណ្ហាហើយមកទៀតចុះយកគុំចុះយកគុំមកលុបអារបស់ហាបច័យរបស់ណ្ហាទៅជាកណ្ហៈនឹងអីតោងតោងហើយបាននាំភ្ជាប់ទៅជាកណ្ហិតោងតោងដំណើរវាអញ្ចឹងចុះយ៉ាតន់ណាប៉ណ្ណឹងតន់ចឹងទៅទៀតតន់ចឹងចឹងទៅលឿនណាប្រយប្រយតន់អត់ចេះដែរហេតន់អត់ចេះនឹងចម្លែកម៉េច7អស់សំណើចអានចង់ចេះ7ធាតដែលមានធៈភៈជាទីវផុតផ្លាស់តង់បច្ច័យជាតៈថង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 ហើយលោកទីវផុតធាតចេញក៏បានផ្លាស់តង់បច្ច័យនឹងទីវផុតធាតជាតៈថងក៏បានឧទាហរណ៍សុពុទ្ធុងឬសុពុទ្ធុងសុពវត្តបូកពុទ្ធធាតដើម្បីដឹងងាយលក្ខធុងដើម្បីបានមានកំណត់អូកំណត់តាយកតែពីអសគឺធៈនិងភៈណាធៈនិងភៈបើនៅនោះនៅតេបច្ច័យធៈផ្លាស់ជាតតធិអីណាតធិភៈក៏តៈធិដែរភៈក៏ជាតៈហើយបើដល់តង់លេខតៈធំដំណើរក៏ដូចមិនសូវខុសគ្នាខុសស្រៈគណខុសស្រៈយើងមើលដំណើរស្ដៀងស្ដៀងគ្នាតកោឡើបច្ច័យមានអសតតឡើងបានឡើងមើលឃើញ8ធាតដែលមានមគ្គជាទីបំផុតបើមិនចុះអ៊ីអគុំទេផ្លាស់តង់ជាអ្នកតង់ហើយលុបទីបំផុតធាតចេញក៏បានផ្លាស់តង់នឹងទីបំផុតធាតជាអ្នកតង់ក៏បានឧទាហរណ៍គាត់តង់ដើម្បីទៅដើម្បីដល់ជំនឿទៅឃើញគាត់តង់មកពីកមធាតតង់អ្នកធាតតង់បច្ច័យសច្ចតថៃចុះសមកលុបចោលណា
ដើម្បីទៅដើម្បីដល់ចប់សំការព្រោះធាតនេះបើចោះអ៊ីកុំដល់រូបជាកាមីតុងក្រាបើចោះអ៊ីកុំមករសាទីមផុតធាតបានទៅជាកាមីតុងក្រានយើងនិយាយថាអឺបើអញ្ចឹងយើងអាចចោះអ៊ីកុំបានគ្រប់កន្លែងឬយើងឆ្លើយថាបានប៉ុន្តែវាមានរូបនិយមមកគេទៀតកណ្ដាលចឹងយើងត្រូវដឹងរឿងនឹងទៀតក៏មកលេងថាហ៎ខ្ជិលច្រើនអ៊ីអាគុំមកអឺខាត់អំណាចរបស់តង់បច្ច័យបានទាំងអស់ហើយចឹងលេងសតតាអ៊ីអាគុំចេញមកគ្រប់កន្លែងអូអំបាឲ្យពេលនោះ9ធាតដែលមានស័កជាទីបំផុតផ្លាស់តង់ជាដាក់ថងកាលតិជាដាក់ថេមែនដំណើរគាត់ទៅចឹងឯងបតៈជាដថៈក្នុងមកជាដថៈណាហ្នឹងហើយជាប្រវត្តិថៈហ្នឹងហើយតិចជាដថៈតំជាដថៈដូចទិដ្ឋៈនោះគ្រូមកមើលតបច្ច័យហ្នឹងហើយអញ្ចឹងមើលតកលអសរបច្ច័យមានអសរតនតពុ9កណាអាចចាស់វិញ9ណាឧទាហរណ៍តបថងទីសធាតដើម្បីឃើញដើម្បីជួបណាតបថងមកពីទីសធាតតំបច្ច័យសង្វិច័យសច្ចតថៃណាហើយទីសៈនោះនៅពេលផ្លាស់អឺផ្លាស់អីគេជាដាក់ថងផ្លាស់បច្ច័យជាដាក់អង្គទីផុតធាតឬក៏ផ្លាស់ទីផុតធាតជាមួយនឹងបច្ច័យណាបានពីណៃហើយលោកទីមផតធាតហើយមានផ្លាស់អីជាអាទិតអីជាអាទិតវាចម្លែករឿងនឹងដែរកាលតេបច្ច័យអត់ផ្លាស់អីទេនៅដដែលណាទឹកភេទហើយគាត់នេះផ្លាស់អីជាណាមើលឃើញប៉ុណ្ណឹង10ធាតតូលដែលជាទីខៈច្រើនគេຕົកច្រើនគេຕົកគេច្រើនຕົកអីច្រើនគេຕົកហើយគួងរូបនៅដូចដើមឧទាហរណ៍ទៀតតំដើម្បីហើយនឹងច្រើនតើទេបើមានព្រឹទ្ធិម្ដងមកកាលដូចជាភូធិតតូលព្រឹទ្ធិទៅជាអោបាក់អោជាវៈទៅជាភវៈចុះអ៊ីមកភវិតំចិត្តទីតំណែបើមិនចុះអ៊ីទេទៅជាផាត់តំបាទព្រោះតបច្ច័យគាត់មានអំណាចអំណាចរបស់គាត់អាចបានតែអត់មានអាគុំស្ទាក់នឹងទៅរហូត11ធាតដែលមានអ្នកជាទីបំផុតបើមិនចុះអ៊ីអាគុំទេត្រូវផ្សំទីបំផុតធាតជាមួយនឹងតង់ជាអ្នកតង់ឧទាហរណ៍ហន់តង់អ្នកទីបំផុតដូចគ្នាណាដើម្បីបៀតបៀនស្រួលហើយទុកទី12ប៉ុណ្ណឹងទេមកមកយើងដល់ទុកកុំឲ្យថាដាច់អាឡៃស្អែកចូលមកបានជាប់តង់មួយម៉ាបន្តិចដែរដាក់លំហាត់ម្ដងអត់ធៀតអីណាណែអាលំហាត់យកធៀតអីថ្ងៃនេះស
ស្រួលជាងគេអិធៈធាតអូមានអិធៈធាតទៀតណាធ្លាប់បើឃើញអិធៈស័ព្ទអិធៈបត់ហ្នឹងហើយមានចម្រើនរុងរឿងសម្រាប់អញ្ចឹងយកអិធៈធាតនេះបានណាពេលយល់វាយល់វាចកហើយហាត់និយាយវាចកទៀតពីព្រោះថាយល់ហើយយើងត្រូវយកទៅប្រើអញ្ចឹងសោះសួរដល់ពេលហាត់ប្រើហាត់និយាយវាចកហើយបាត់តែលំបាកនិយាយទៅទៅជាខ្ជិលរហូតណានឹងចូលអីកាត់តោអីណែវល់ទៅមកទៅមកគេវាក់ស្រួលពេកដាក់ភាវៈមួយអូភាវៈស្រួលពេកអេខ្វេតុរូអវ័យលោកៈទុកៈឯកៈលោកឯខ្វេតុតតុបច្ច័យមួយលឹកតុបច្ច័យតុបច្ច័យណាកំពុងជាប់អេកម្មរូបករណសាធនៈអធិករណៈហ៎អូអស់ហើយចឹងអាចទាញចូលទៅកាត់ទៅវិញបានចូលភាវៈទៅបច្ច័យតើអត់បានជិះមើលចាប់នឹងចូលទៅភាវៈកាត់រូបកាត់ទុសាធនៈស្រួលពេកឯងជួបរដងហើយចឹងកាត់រូបកម្មសាធនៈមកកុំឲ្យស្រួលពេកកាត់រូបកាត់សាតអ្នកជួបនៅក្នុងឧទាហរណ៍ឡើងស្អីស្កាស់រហូតដល់អ្នករៀនឡើងចောင်းកោខាងឡើងមកឡើងជ្រេញហ៎ជ្រេញមកហ៎ចောင်းកោខាងសាគងពិនិត្យផងព្រោះយើងវល់ទៅច្រឡំគេដាក់ឯនោះឯទៅនោះមួយសាប់តិចទៅបងហើយចូលវាហាត់កប់ណៃទេទីហាត់បងណៃកុំគេអើគេតែយកសម្រាប់ពុទ្ធិយោកាលីតោទោសោពុទ្ធោខមតោតាំងមេមេយោកាលីតោទោសោធម្មោត
ធម្មតោតាំងធម្មាំងសង្ឃេយោខលិតោតោសោសង្ឃោធម្មតោតាំងមេថាណេក្នុងទីណា